Hallelujah. សូម high five អ្នកជិតខាងយើងមួយប្រាប់គាត់ថាព្រះអង្គល្អ Amen. ចូលឲ្យមានពន្លឺដូចសពមួយដងឡើងបាទ Hallelujah.បច្ចុប្បន្ននេះឲ្យតាក្អកក្តោយផ្ដាសាយក្តោយឲ្យតានៅក្បែរឲ្យគាត់អញ្ចឹងពឹបអ្នកជិតខាងដូចនេះហ្មងបាទមករយៈកាលនេះបើសិនជាមនុស្សម្នាក់អង្គុយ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 ស្លាប់ភីងកូវីដដើរតាមផ្លូវខ្យល់គោដួលព្រឹកកូវីដបាទដើរតាមផ្លូវឡានបុកផាំងស្លាប់កូវីដមែនអ្នកស្លាប់ទេប៉ុន្តែអ្នកបើកបរសេចក្តីភ័យខ្លាចដែលមាននៅខាងក្នុងព្រះអង្គជាព្រះដែលការពារអេមែនក្រុមជំនុំជីវិតថ្មីយើងលើកទឹកចិត្តអស់លោកបងប្អូនក្នុងការថែរក្សាសុខភាពរឹងមាំដែរយើងក៏លើកទឹកចិត្តអស់លោកបងប្អូននៅក្នុងភាពអនាម័យស្អាតអញ្ចឹងបានតែក្រុមជំនុំយើងមានដាក់គ្រប់បែបយ៉ាងកិច្ចការបែបយ៉ាងដែលសម្រាប់ជួយចូលរួមអស់លោកបងប្អូនអនាម័យយើងចូលទៅក្នុងទីសាធារណៈយើងអនាម័យល្អអេមែននៅក្នុងរដូវកាលនេះយើងសិក្សាជាមួយគ្នានៅមេរៀនខ្សែមួយដែលស្ដីអំពីបញ្ញត្តិទាំង10ពេលខ្លះយើងឮពាក្យបញ្ញត្តិទាំង10ពេលខ្លះយើងឮពាក្យថាក្រឹតវិន័យទាំង10ពេលខ្លះទៀតយើងឮសូត្របទបញ្ជាទាំង10ទាំងអស់ហ្នឹងឬក៏3ភាសាហ្នឹងចង់ពាក្យមួយណាដែលយើងប្រើអត្ថន័យដូចគ្នាអរលោកបងប្អូនអរគ្នាតើអីយ៉ាងហើយយើងនឹងសិក្សាជាមួយគ្នាអំពីក្រឹតវិន័យដែលព្រះអង្គគាត់ប្រហារតីប្រទានឲ្យនេះមកកាន់ជនជាតិអ៊ីស្រាអែលគឺក្នុងគោលបំណងដើម្បីព្រះអង្គអាចមានទំនាក់ទំនងជាមួយនឹងរាសរបស់ព្រះអង្គព្រះអង្គបានសង្គ្រោះជនជាតិអ៊ីស្រាអែលចេញពីដែនដីដែលជាទាសភាពដែលគេរស់នៅក្នុងនាមជាទាសករហើយគេចូលទៅក្នុងដែនដីមួយដែលព្រះអង្គនាំទៅជាដែនដីដែលសម្បូរសបាយក៏ប៉ុន្តែក្នុងព្រះគម្ពីរបានចែងថាដែនដីដែលព្រះអង្គនឹងនាំទៅនោះកិច្ចការដែលគេធ្វើនៅតំបន់នោះទោះបីជាដែនដីដែលសម្បូរសបាយដែលព្រះអង្គនឹងប្រទានឲ្យនៅទីនោះមានមនុស្សរស់នៅដូចមនុស្សដែលកន្លែងដែលយើងទុំតដកចេញមកដែរនៅទីនោះក៏មានអ្នកដែលមិនគោរពកោតខ្លាចព្រះអង្គដែរដូច្នេះពាក្យកដាផ្លូវព្រះអង្គថានាំពជារបស់ព្រះអង្គមកជួបព្រះអង្គមកថ្វាយបង្គំព្រះអង្គហើយនេះគឺជាកន្លែងដែលព្រះអង្គឲ្យបញ្ញត្តិទាំង10ឬក៏ក្រឹតវិន័យទាំង10ឬក៏បទបញ្ជាទាំង10ដើម្បីឲ្យមនុស្សចេះមានទំនាក់ទំនងជាមួយព្រះអង្គដើម្បីព្រះអង្គអាចជួយគេបានទៅពេលខាងមុខនៅចំពោះអនាគតដែលគេចូលទៅកាន់ទៅកាន់ដែនដីដែលព្រះអង្គសន្យាជាកន្លែងដែលល្អជាងមុនដែលព្រះអង្គនឹងសន្យាប៉ុន្តែព្រះអង្គត្រូវជួយពួកគេដើម្បីឲ្យគេបានផលផ្លែនៅកន្លែងនោះព្រះអង្គក៏គាត់ប្រហាតែឲ្យក្រឹតវិន័យទាំង10នេះខ្លាយទៅជាអ្វីមួយដែលជួយបជារាជរបស់ព្រះអង្គចេះមានទំនាក់ទំនងល្អជាមួយគ្នាអស់លោកបងប្អូនប្រមាណអ្នកជឿថាប្រសិនបើយើងមានទំនាក់ទំនងល្អមួយព្រះយើងមានទំនាក់ទំនងល្អជាមួយអ្នកដទៃយើងប្រកាសផលផ្លែបានច្រើនអេមែនអេមែននៅពេលដែលព្រះអង្គគាត់ប្រទានយើងមានទំនាក់ទំនងល្អដើម្បីព្រះអង្គអាចជួយយើងពេលដែលព្រះអង្គគាត់ប្រទានយើងមានទំនាក់ទំនងល្អជាមួយអ្នកជិតខាងយើងដើម្បីឲ្យយើងអាចចេះជួយគ្នាទៅវិញទៅមកពេលដែលយើងមានជំនួយពីគ្នាទៅវិញទៅមកនោះផលផ្លែនឹងបានច្រើនអេមែនដូច្នេះក្រឹតវិន័យមិនមែនជាអ្វីមួយដែលជាតារាងមួយតារាងបញ្បត្តិបញ្ជាផ្ទៃក្នុងហាមធ្វើនេះហាមធ្វើនោះហាមធ្វើនេះហាមធ្វើនោះប៉ុណ្ណោះទេប៉ុន្តែជាមាគាជាមគ្គុទ្ទេសដើម្បីឲ្យព្រះអង្គអាចជួយពជារាសរបស់ព្រះអង្គ
ពីសប្តាហ៍មុនយើងបានសិក្សាជាមួយគ្នានៅបទបញ្ជាទី1ដែលបានចែងថាមិនត្រូវគោរពថ្វាយបង្គំព្រះណាក្រៅពីយើងសោះឡើយហើយគោលការណ៍ដែលយើងបានរៀនពីក្នុងនោះគឺការដែលយើងត្រូវចេះដាក់ព្រះអង្គជាលេខ1ព្រះអង្គឲ្យបញ្ញត្តិនេះមកកាន់យើងដើម្បីឲ្យយើងចេះដាក់ព្រះអង្គជាលេខ1ដើម្បីព្រះអង្គអាចជួយយើងបានបទបញ្ញត្តិទី2មិនត្រូវឆ្លាក់រូបអ្វីឬយកវត្ថុជាតំណាងអ្វីមួយនៅលើមេឃនៅលើផែនដីឬនៅក្រោមទឹកក្រោមដីធ្វើជាព្រះឡើយព្រះអង្គក៏អត់គាប់បហារតីឲ្យយើងយករូបណាមួយទោះបីជារូបឈើឆ្កាងក៏ដោយយើងអាចពាក់ខ្សែករូបឈើឆ្កាងបានយើងអាចមានរូបឈើឆ្កាងបិទនៅលើកន្លែងផ្សេងៗបានប៉ុន្តែឈើឆ្កាងមិនត្រូវជារូបសំណាក់ដែលយើងគោរពថ្វាយគុំអេមែនសប្តាហ៍នេះយើងនឹងសិក្សាជាមួយគ្នានៅច្បាប់ទី3ហើយខ្ញុំនឹងអត់ប្រាប់គោលការណ៍ថាយើងអាចរៀនបានពីគោលការណ៍នេះយើងអាចរៀនគោលការណ៍អីគេនៅឡើយទេទុករហូតដល់ចប់ដើម្បីអស់លោកបងប្អូនរងចាំទស្សនាភាគបន្តប៉ុន្តែច្បាប់ទី3គឺចេះមិនត្រូវយកព្រះនាមរបស់ព្រះអង្គម្ចាស់ជាព្រះរបស់អ្នកទៅប្រើឥតបានការនោះឡើយត្បិតព្រះអង្គម្ចាស់នឹងមិនអត់ឱនឲ្យអ្នកដែលយកព្រះនាមរបស់ព្រះអង្គទៅប្រើឥតបានការរបៀបនេះជាដាច់ខាតព្រះអង្គអត់គាប់ប្រហារតីឲ្យជនជាតិអ៊ីស្រាអែលចូលទៅក្នុងដែនដីសន្យាហើយប្រើព្រះនាមរបស់ព្រះអង្គតាមរបៀបអាសាឥតបានការពីព្រោះជនជាតិអ៊ីស្រាអែលចេញពីដែនដីមួយនៅក្នុងស្រុកអេស៊ីបដែលមានព្រះច្រើននៅពេលដែលគេត្រូវការជំនួយណាមួយគេបញ្ជាព្រះរបស់ពួកគេគេធ្វើកិច្ចការផ្សេងផ្សេងបញ្ជាព្រះពួកគេឲ្យជួយពួកគេនៅក្នុងដែនដីដែលទៅខាងមុខក៏ជាប្រភេទដែនដីមួយចំនួនដែលជនជាតិអ៊ីស្រាអែលអាចនឹងប្រឈមជាមួយនឹងស្ថានភាពដដែលដូច្នេះព្រះអង្គបានហាមគេមុនខ្ញុំចង់សិក្សាជាមួយគ្នាបន្តិចជាមួយនឹងអស់លោកបងប្អូនទាំងអស់គ្នាអំពីស្អីគេខ្លះដែលជាអត្តន័យនៃព្រះនាមរបស់ព្រះអង្គពីព្រោះព្រះនាមព្រះអង្គបង្ហាញអំពីលក្ខណៈរបស់ព្រះអង្គឬយើងហៅថាកិត្តិនាមរបស់ព្រះអង្គមានគេឈ្មោះនៅក្នុងនោះកិត្តិនាមរបស់ព្រះអង្គត្រូវបានគេស្គាល់តាមរយៈទង្វើដែលព្រះអង្គបានធ្វើកិច្ចការអីគេខ្លះដែលព្រះអង្គគាប់បហាតីបហាជនជាតិអ៊ីស្រាអែលយើងអាចរកឃើញនៅក្នុងព្រះគម្ពីរនៅពេលដែលគេចូលក្នុងដែនដីសន្យាយើងឃើញអំពីកិត្តិនាមរបស់ព្រះអង្គឬក៏ព្រះនាមរបស់ព្រះអង្គត្រូវបានបង្ហាញជាច្រើនលក្ខណៈទៅកាន់ជនជាតិអ៊ីស្រាអែលទៅកាន់អ្នកបម្រើព្រះអង្គទៅកាន់មនុស្សដែលព្រះអង្គបានត្រាស់ហៅហើយយើងនឹងសិក្សាជាមួយគ្នាប៉ុន្តែមុនពេលយើងចូលទៅលើកិច្ចការដែលព្រះនាមរបស់ព្រះអង្គបានបញ្ជាក់ខ្ញុំសូមអាននៅក្នុងសភុនិខមណងជំពូកទី3ខទី13លោកម៉ូសេទូលព្រះអង្គម្ចាស់ថាបបិទ្ធព្រះអង្គម្ចាស់ទូលបង្គំនឹងទៅជួបជនជាតិអ៊ីស្រាអែលហើយប្រាប់ពួកគេថាព្រះរបស់បុព្វបុរសរបស់អ្នករាល់គ្នាចាត់ខ្ញុំឲ្យមកជួបអ្នករាល់គ្នាប្រសិនបើពួកគេសួរថាព្រះអង្គមានព្រះនាមអ្វីតើទូបង្គំប្រាប់គេដូចម្តេចព្រះអង្គម្ចាស់មានព្រះបន្ទូលទៅលោកម៉ូសេថាយើងជាព្រះអង្គម្ចាស់ជាព្រះដែលមានប្រជញ្ញគង់នៅអ្នកត្រូវប្រាប់ជនជាតិអ៊ីស្រាអែលថាព្រះអង្គម្ចាស់ដែលមានប្រជញ្ញគង់នៅចាត់ខ្ញុំឲ្យមកជួបអ្នករាល់គ្នាព្រះអង្គម្ចាស់ដែលមានប្រជញ្ញគង់នៅចាត់ខ្ញុំឲ្យមកជួបអ្នករាល់គ្នានៅក្នុងការបកប្រែចាស់នៅក្នុងព្រះគម្ពីរដែលបានបកប្រែក្នុងឆ្នាំ1954ឃ្លាកន្លែងដែលនិយាយថាព្រះអង្គម្ចាស់ជាព្រះដែលមានប្រជញ្ញគង់នៅព្រះអង្គមានព្រះបន្ទូលទៅកាន់លោកម៉ូសេថាប្រាប់ជនជាតិ
ប្រាប់កូនចៅអ៊ីស្រាអែលដូចតទៅអញជាព្រះដ៏ជាព្រះអញជាព្រះដ៏ជាព្រះចាត់ខ្ញុំឲ្យជួបអ្នករាល់គ្នាភាសាអង់គ្លេសដាក់ថា I am who I am I am that I am what I am អូខេភាសាហេប្រឺខ្ញុំចង់ឲ្យតើមើលភាសាហេប្រឺភាសាហេប្រឺសៀងឬក៏សូសៀងនៃសំឡេងរបស់វាគឺ Ihir asa ihir ឥឡូវសូមអស់លោកបងប្អូនថាតាមបាននេះ Ihir asa ihir បាទដែលមានន័យថាខ្ញុំគឺជាខ្ញុំឬព្រះអង្គមានព្រះបន្ទូលកន្លែងនេះថាយើងនិយាយមួយម៉ាត់ឲ្យខ្លីក៏បានដែរអញគឺជាអញនៅពេលដែលព្រះអង្គប្រាប់ដល់លោកម៉ូសេយើងគឺជាយើងអត់មានអ្នកណាគេផ្សេងទៀតទេយើងគឺជាយើងប្រាប់គេថាយើងគឺជាយើងប្រាប់អ្នកឲ្យទៅពាក្យ I here ជាសព្វនាមជាសព្វនាមមួយដែលបញ្ជាក់អំពីបុគ្គលម្នាក់ឧទាហរណ៍ភាសាខ្មែរយើងមានពាក្យខ្ញុំជាសព្វនាមបញ្ជាក់ទៅលើបុគ្គលដែលនិយាយពាក្យថាយើងភាសាខ្មែរមាន2ឯកវចនៈនិងពហុវចនៈពាក្យយើងបើមនុស្សធម្មតាប្រើទូទៅយើងសំដៅទៅលើក្រុមមនុស្សប៉ុន្តែពាក្យយើងនឹងដដែលនៅក្នុងភាសាខ្មែរក៏ត្រូវបានប្រើសម្រាប់អ្នកធំអ្នកដែលមានអំណាចអ្នកដែលខ្ពង់ខ្ពស់និយាយទៅកាន់អ្នកតូចពាក្យយើងក៏សំដៅទៅលើឯកវចនៈភាសាហេប្រឺពាក្យនេះគឺសំដៅទៅលើសព្វនាមទៅលើបុគ្គលម្នាក់ដែលនឹងនិយាយឧទាហរណ៍ខ្ញុំជាអ្នកកងវិលគេអាចនិយាយថាអ៊ីហៀជាអ្នកកងវិលខ្ញុំទៅផ្សារខ្ញុំទៅសាលាខ្ញុំអាចយើងអាចប្រើពាក្យនឹងបានប៉ុន្តែពាក្យនេះមានលក្ខណៈមួយដែលខុសប្លែកពីភាសាដទៃបន្តិចពាក្យនេះបើសិនជាប្រើក្នុងប្រយោគសំដៅលើសព្វនាមបុគ្គលដែលនិយាយអស់លោកបងប្អូនប្រមាណអ្នកមួយគេពេលខ្ញុំនិយាយវេជ្ជករតើលោកគ្រូខ្ញុំទៅចប់ថ្នាក់ទី12ទៅប្រឡងហើយថ្មីថ្មីហ្នឹងខ្ញុំស្អប់បំផុតអាប់អារឿងវេជ្ជករហ្នឹងឯងឥឡូវលោកគ្រូមកនិយាយវេជ្ជករនោះហ្នឹងភាសាហេប្រឺពាក្យអ៊ីហៀមួយនេះគឺសំដៅទៅលើសព្វនាមដែលមានសព្វញ្ញូញានដែលមានសព្វអំណាចដែលមានសព្វអ្វីៗទាំងអស់មានន័យថាគ្រប់សព្វឬយើងអាចបកប្រែម្យ៉ាងវិញទៀតនៅកន្លែងនេះនៅពេលដែលព្រះអង្គសួរថាលោកម៉ូសេសួរទៅព្រះអង្គព្រះអង្គមានប្រាំទូលថាយើងគឺជាព្រះដែលគ្រប់សព្វទាំងអស់យើងជាព្រះដែលគ្រប់សព្វទាំងអស់បញ្ជូនអ្នកឲ្យទៅយើងអាចបកប្រែកន្លែងនេះម្យ៉ាងទៀតក៏បានព្រះអង្គចង់សំដៅថាព្រះអង្គអត់មានខ្វះអ្វីទាំងអស់ព្រះដ៏គ្រប់សព្វព្រះដែលមានគ្រប់ទាំងអ្វីៗទាំងអស់ព្រះដែលពោពេញទៅដោយគ្រប់ទាំងរិទ្ធចេស្តាព្រះដែលអត់ត្រូវការនរណាទាំងអស់ដើម្បីចិញ្ចឹមព្រះអង្គព្រះដែលអត់ត្រូវការពឹងអាស្រ័យទៅលើអុកស៊ីហ្សែនដើម្បីដកព្រះដែលអត់ត្រូវការពឹងអាស្រ័យទៅលើអ្វីៗទាំងអស់ដែលជាធម្មជាតិដែលព្រះអង្គជាអ្នកដែលបង្កើតមកព្រះអង្គជាព្រះដែលមានគ្រប់សព្វបញ្ជូនអ្នកឲ្យទៅជួបពួកគេនេះគឺជាព្រះនាមរបស់ព្រះអង្គជាព្រះនាមរបស់ព្រះអង្គនៅក្នុងសភៅវិវរណៈជំពូកទី1ខទី8ព្រះអម្ចាស់ដែលមានប្រជជនគង់នៅសពថ្ងៃជាពាក្យព្រះយេស៊ូវគ្រីស្ទព្រះអម្ចាស់ដែលមានប្រជជនគង់នៅសពថ្ងៃគង់តាំងពីដើមហើយកំពុងតែយាងមកគឺព្រះដ៏មានឫទ្ធិចេស្តាគឺជាព្រះសំទោសគឺជាព្រះដ៏មានព្រះចេស្តាលើអ្វីៗទាំងអស់ព្រះអង្គមានព្រះបន្ទូលថាយើងជាអាល់ហ្វាជាអូមេហ្គា
ពាក្យកលែងជាអាល់ហ្វាជាអូមេហ្គានេះជាពាក្យដដែលដែលព្រះជាម្ចាស់ប្រើទៅកាន់លោកម៉ូសេដែលព្រះយេស៊ូវគ្រីស្ទព្រះអង្គបានប្រើព្រះអង្គចង់និយាយថាព្រះអង្គជាដើមដំបូងបំផុតព្រះអង្គជាចុងក្រោយបំផុតអាល់ហ្វាហើយនិងអូមេហ្គាជាពាក្យភាសាក្រិកជាព្យញ្ជនៈនៅក្នុងភាសាក្រិកអាល់ហ្វាមានន័យថាដូចបើភាសាខ្មែរយើងដូចអក្សរកភាសាអង់គ្លេសដូចអក្សរ A រហូតដល់ Z រហូតដល់ O ភាសាខ្មែរយើងខ្ញុំរកកន្លែងដាក់អត់ឃើញពីពួកខ្មែរយើងយើងមានព្យញ្ជនៈយើងមានស្រៈហើយយើងមានស្រៈពេញតួហើយយើងមានគ្រប់បែបយ៉ាងអញ្ចឹងខ្ញុំអត់ដឹងថាទីបញ្ចប់របស់យើងនៅណាទេបាទប៉ុន្តែក្នុងភាសាក្រិកពីទីចាប់ដើមបំផុតរហូតដល់ចុងក្រោយគេបំផុតព្រះអង្គមានប្រជជនគង់នៅព្រះអង្គជាព្រះដែលធំលើសអ្វីៗទាំងអស់សូម្បីតែភាសាក្រិកមានពាក្យ OP O មួយឈ្មោះហៅថាអង្គមីក្រូ O មីក្រូមានន័យថាអូតូច Omega មានន័យថាអូធំពេលដែលព្រះយេស៊ូវគ្រីស្ទព្រះអង្គបានប្រើភាសានេះទៅកាន់ប្រជារាស្ត្ររបស់ព្រះអង្គព្រះអង្គចង់បញ្ជាក់ប្រាប់ថាតម្លៃនៃអាល់ហ្វាបើគិតជាតួលេខស្មើ1 Omega ស្មើ1800ព្រះអង្គជាព្រះដែលទីចាប់ដើមបំផុតហើយចុងក្រោយបំផុតហើយខ្ពស់ជាងគេបំផុតជាពាក្យដែលព្រះយេស៊ូវគ្រីស្ទព្រះអង្គបានប្រើពាក្យមួយទៀតដែលព្រះយេស៊ូវគ្រីស្ទព្រះអង្គបានប្រើខ្ញុំចង់ជួយអស់លោកបងប្អូនអស់គ្នាបានឆ្លោះប្រចាំងអំពីលក្ខណៈព្រះឯកត្រីអង្គនៅក្នុងនឹងដែរដែលព្រះយេស៊ូវគ្រីស្ទព្រះអង្គក៏ជាព្រះអម្ចាស់នៅក្នុងសភុយូហានចំពុកទី8ខទី58ព្រះយេស៊ូវគ្រីស្ទមានព្រះបន្ទូលទៅគេថាខ្ញុំសូមប្រាប់អ្នករាល់គ្នាដឹងច្បាស់ថាមុនលោកអាប់រ៉ាហាំកើតមកខ្ញុំមានជីវិតរួចស្រេចទៅហើយកន្លែងហ្នឹងពាក្យខ្ញុំកន្លែងហ្នឹងព្រះយេស៊ូវគ្រីស្ទព្រះអង្គប្រើពាក្យដដែលអ៊ីហៀព្រះអង្គមានព្រះបន្ទូលថាមុនពេលលោកអាប់រ៉ាហាំមានកើតមកលើលោកនេះខ្ញុំមានជីវិតរួចហើយអស់លោកបងប្អូនហ្នឹងឯងនៅខទី59គ្រាន់តែព្រះអង្គមានព្រះបន្ទូលនឹងភ្លាមខទី59ប្រជាជននិងពួកអាចារ្យខាងក្រឹតវិន័យរើសដុំថ្មរកគប់សម្លាប់ព្រះអង្គភ្លាមហេតុអីបានជាគេខឹងព្រះអង្គខ្លាំងម៉េះពីព្រោះព្រះអង្គប្រើពាក្យដែលមានតែព្រះជាម្ចាស់មួយអង្គគត់បានអាចពិពណ៌នាពាក្យនឹងបានពាក្យខ្ញុំពាក្យយើងពាក្យព្រះដ៏ខ្ពង់ខ្ពស់ព្រះដែលមានសពបញ្ញាញាណព្រះដែលមានសពគ្រប់ទាំងអស់ដែលអត់ត្រូវកាយគេឆ្លងលោកនេះទាំងអាយុ30ឆ្នាំហេតុអីបានជាលោកហ៊ានប្រើពាក្យប្រមាថដល់លោកឪពុករបស់យើងដូនតារបស់យើងដែលយើងគោរពថ្វាយបង្គំមកម្លេះហេតុអីបានលោកថាលោកមានអាយុមុនគាត់ព្រះមានព្រះបន្ទូលថាខ្ញុំជាព្រះអម្ចាស់កន្លែងហ្នឹងជាកន្លែងដែលធ្វើឲ្យគេខឹងព្រះអង្គហើយចាប់ហោចាប់ព្រះអង្គយកទៅសម្លាប់មានគ្រាមួយទៀតដែលគេចាប់សួរព្រះអង្គនៅមុខគេសួរថាលោកឯងបានប្រកាសខ្លួនឯងថាជាព្រះលើអស់ទាំងព្រះជាស្ដេចលើអស់ទាំងស្ដេចព្រះអង្គប្រាប់ពាក្យថាលោកនិយាយត្រូវហើយគឺខ្ញុំពាក្យកន្លែងហ្នឹងក៏ជាពាក្យនឹងដដែលដែរក៏ជាពាក្យនឹងដដែលដែរអញ្ចឹងបានគេថាហ្នឹងឯងសម្លាប់គាត់ចោលហ្នឹងឯងសុកចិត្តប្រលែងឃាតករហើយយកលោកនេះទៅឆ្កាងវិញដោយសារគាត់ប្រើពាក្យទាំងអស់ហ្នឹងប្រងាប្រមាថមើងងាយព្រះជាម្ចាស់តាមពិតព្រះអង្គចង់សម្ដែងលក្ខណៈរបស់ព្រះអង្គសម្ដែងលក្ខណៈរបស់ព្រះជាម្ចាស់ជួយដល់ប្រជារាស្ត្ររបស់ព្រះអង្គក្នុងព្រះគម្ពីរបានចែងនៅខទី59នៅពេលដែលគេរើសដុំថ្មគាត់តែចាប់ដើមរើសដុំថ្មរកគប់សម្លាប់ព្រះអង្គគាត់តែខ្ញុំគិតទេណានេះព្រោះព្រះគម្ពីរបានចែងឯងព្រះគម្ពីរបានចែងខ្ញុំគាត់គិតខ្លួនឯងគាត់តែគេអោនពឹបព្រះអង្គងាកទៅពួកសាវកសាវកប្រយ័ត្នបាត់មកនំព្រះពីចានចាយថាព្រះអង្គភៀសប្រកាយរបស់ព្រះអង្គពីព្រោះអត់ទាន់ដល់ពេលកំណត់ដែលព្រះអង្គត្រូវអនុញ្ញាតដើម្បីឲ្យគេកាត់ទោសព្រះអង្គនៅពេលដែលជនជាតិអ៊ីស្រាអែលព្រះអង្គបាននាំគេចូលទៅក្នុងដែនដីសន្យា
ព្រះអង្គបានសម្ដែងព្រះនាមរបស់ព្រះអង្គឬកិត្តិនាមរបស់ព្រះអង្គឬក៏លក្ខណៈរបស់ព្រះអង្គដែលព្រះអង្គចង់ជួយដល់ពួកគេនៅពេលដែលខ្ញុំនិយាយកិត្តិនាមឬក៏គេឈ្មោះគឺចង់សម្ដៅទៅលើអត្តន័យដូចគ្នាព្រះអង្គបានសម្ដែងព្រះនាមរបស់ព្រះអង្គទៅកាន់ជនជាតិអ៊ីស្រាអែលមានឈ្មោះឧទាហរណ៍ Eloah ដែលមានន័យថាព្រះអង្គម្ចាស់ជាព្រះដ៏ខ្ពង់ខ្ពស់ព្រះអង្គម្ចាស់ជាព្រះដែលលេចធ្លោជាងគេហើយពាក្យកាលៃនឹងក៏បានបញ្ជាក់អំពីអត្តន័យរបស់ព្រះជាម្ចាស់គឺព្រះអង្គជាព្រះដែលពោពេញទៅដោយអំណាចព្រះអង្គជាព្រះដែលពោពេញដោយភាពស្មោះត្រង់ព្រះអង្គជាព្រះដែលពោពេញទៅដោយព្រះហឫទ័យអាណិតអាសូរព្រះអង្គជាព្រះដែលបានសម្ដែងព្រះហឫទ័យរបស់ព្រះអង្គស្រឡាញ់ហើយនឹងពោពេញដោយរាធានុភាពដើម្បីការពារពួកគេប៉ុន្តែអត្តន័យពាក្យនឹងក៏បានបង្ហាញថែមទៀតថាព្រះអង្គជាព្រះដែលច្នៃព្រះអង្គជាព្រះដែលប្រច័ណ្ឌអត្តន័យពាក្យនេះដែលព្រះអង្គបានបង្ហាញទៅកាន់ជនជាតិអ៊ីស្រាអែលមិនមែនព្រះអង្គប្រាប់ជនជាតិអ៊ីស្រាអែលប៉ុន្តែព្រះអង្គធ្វើឲ្យគេបានមានបទពិសោធន៍ថាព្រះអង្គជាព្រះដែលស្មោះត្រង់មួយពួកគេព្រះអង្គជាព្រះដែលស្រឡាញ់ពួកគេព្រះអង្គជាព្រះដែលពោពេញទៅដោយឫទ្ធានុភាពព្រះអង្គជាព្រះដែលអាចសង្គ្រោះពួកគេចេញពីគ្រប់ស្ថានភាពទាំងអស់គេស្គាល់ព្រះអង្គថាអូព្រះអង្គជាព្រះដែលលេចធ្លោព្រះអង្គជាព្រះដែលពោពេញទៅដោយឫទ្ធានុភាពអស់លោកបងប្អូនមួយចំនួនជួនកាលយើងពិបាកយល់បន្តិចនៅពេលដែលយើងនិយាយថាព្រះអង្គជាព្រះដែលប្រច័ណ្ឌព្រះអង្គជាព្រះដែលច្នៃយើងសួរថាព្រះដ៏ខ្ពង់ខ្ពស់បំផុតមិនបានអាចប្រច័ណ្ឌមួយយើងបានពីព្រោះភាសាខ្មែរពាក្យប្រច័ណ្ឌឬពាក្យច្នៃទាំងអស់នេះគឺយើងសំដៅទៅលើទំនាក់ទំនងមិត្តប្រុសមិត្តស្រីទំនាក់ទំនងប្តីប្រពន្ធឬមួយក៏ទំនាក់ទំនងមិត្តភក្តិដែលយើងចង់បានរបស់មួយហើយអត់ចង់ឲ្យគេបានរបស់មួយបានយើងច្នៃពាក្យថាច្នៃមានន័យថាគាត់មានរបស់នឹងហើយខ្ញុំអត់ហើយរបស់នឹងប្រសើរជាងនឹងហើយខ្ញុំចង់បានខ្ញុំច្នៃជាមួយគាត់ព្រះអង្គចង់បានអីគេដល់ពីយើងពាក្យនេះពិបាកបញ្យល់បន្តិចពាក្យច្នៃឬពាក្យប្រច័ណ្ឌដែលព្រះជាម្ចាស់ច្នៃយើងហើយប្រច័ណ្ឌចំពោះយើងនេះពិបាកបញ្យល់បន្តិចប៉ះតែខ្ញុំលើកឧទាហរណ៍មួយឲ្យអស់លោកបងប្អូនងាយស្រួលយល់ឧទាហរណ៍ថាយើងមានមិត្តភក្តិម្នាក់មិត្តភក្តិម្នាក់របស់យើងជួបទុក្ខលំបាកស្ទើរតែដាច់បាយស្លាប់អស់ការងារធ្វើអស់អីគ្រប់បែបយ៉ាងអត់មានជំរកហើយយើងអនុញ្ញាតឲ្យគាត់មកនៅផ្ទះយើងហើយបន្ទាប់មកយើងដាំបាយឲ្យគាត់យើងធ្វើម្ហូបឲ្យគាត់គាត់រស់រៀនគាត់មានកម្លាំងគាត់អាចសម្ភាសការងារគាត់ត្រឡប់ទៅក្នុងជីវិតរបស់គាត់ធម្មតាវិញគាត់មានសមត្ថភាពជួលផ្ទះទិញផ្ទះឲ្យរស់នៅពេលដែលគាត់ចេញពីយើងគាត់ថាខ្ញុំសុំឆ្នាំងបាយអ្នកទៅជាមួយផងបានទេហើយបន្ទាប់មកទៀតគាត់ក៏បានយកឆ្នាំងបាយនោះคล้ายទៅជាអ្វីមួយដើម្បីរំលឹកគុណគុំតាបានឆ្នាំងបាយនឹងទេឯងស្លាប់ហើយខ្ញុំសួរមួយបើយើងជាមិត្តភក្តិរបស់គាត់ហើយគាត់ធ្វើអញ្ចឹងយើងគិតម៉េចយើងច្នៃទេបាទយើងនឹងនិយាយថាហាឯងអ្នកដាំតើមិនមែនឆ្នាំងបាយអ្នកមានគុណណាហើយមិនត្រឹមប៉ុណ្ណឹងទេគាត់មកវិញគាត់ទិញឡានមួយស្អាតហើយគាត់ print រូបឆ្នាំងបាយនោះបាត់ដាក់នៅលើកញ្ចក់ឡានគាត់អរគុណឆ្នាំងបាយដែលបានជួយសង្គ្រោះជីវិតគាត់បើគុំតាបានបាយនៅក្នុងឆ្នាំងនេះគាត់បានស្លាប់បាត់ទៅហើយមានកណាត់មកឲ្យបោះពុំកណាត់រូបឆ្នាំងបាយនឹងទុកនៅកប៉ៅគាត់ជាប់ជានិច្ចនៅផ្ទះរបស់គាត់មានតាំងរូបឆ្នាំងបាយនោះទៀតហើយបើយើងជាអ្នកដែលជួយមិត្តភក្តិយើងយើងច្នៃនេះយើងប្រច័ណ្ឌនេះយើងហួសចិត្តទេព្រះអង្គមានព្រះបន្ទូលចឹងព្រះអង្គថាយើងជាអ្នកដែលជួយយើងជាអ្នកនាំមកយើងធ្វើរដ្ឋបាលាហាអស្ចារ្យគ្រប់បែបយ៉ាងគុំណាគុំឲ្យសោះពេលចូលទៅដែនដីហ្នឹងគុំធ្វើចឹងណាពីព្រោះយើងប្រច័ណ្ឌយើងច្នៃយើងជាអ្នកមានគុណ
មិនមែនឆ្នាំងបាយមិនមែនព្រះខ្លែងខ្លាយនៅក្នុងស្រុករបស់អ្នកដែលចេញមកហើយអ្នកនឹងទៅដែលមានគុណលើអ្នកទេយើងជាអ្នកដែលមានគុណទៅលើអ្នកព្រះអង្គបានបង្ហាញព្រះនាមរបស់ព្រះអង្គមួយទៀតអេអូហឹមមានន័យថាព្រះអង្គជាព្រះដែលពោពេញដោយរាធានុភាពព្រះអង្គជាព្រះដែលបានបង្កើតអ្វីៗទាំងអស់ព្រះអង្គមានព្រះនាមមួយទៀតហៅថាអែលសាដាអ៊ីមានន័យថាព្រះអង្គជាព្រះដែលពោពេញទៅដោយរាធានុភាពនៅពេលដែលព្រះអង្គបង្ហាញទៅដល់លោកយ៉ាកុបដែលគេហៅព្រះអង្គថាជាព្រះរបស់លោកយ៉ាកុបព្រះនាមរបស់ព្រះអង្គគឺជាព្រះដែលការពារយ៉ាកុបព្រះដែលខ្ពង់ខ្ពស់បំផុតអត់មានអ្នកណាអាចប៉ះពាល់យ៉ាកុបបានព្រះអង្គមានព្រះនាមមួយទៀតឈ្មោះហៅថាអាដូណៃអ៊ីអាដូណៃអ៊ីគឺសម្ដៅទៅលើព្រះដែលជួយគ្រប់គ្រងទៅលើប្រជារាស្ត្ររបស់ព្រះអង្គត្រាស់ហៅក៏ស្ដៀងគ្នាជាមួយមួយទៀតព្រះនាមរបស់ព្រះអង្គប្រកិត្តនាមរបស់ព្រះអង្គមួយទៀតឈ្មោះហៅថាអាដូណៃដែលមានន័យថាព្រះអង្គជាព្រះលើអស់សំបីតពួកអ្នកសាសដតីព្រះអង្គក៏មានព្រះបន្ទូព្រះនាមមួយទៀតឈ្មោះហៅថាយ៉ាវេឬមួយក៏យេហូវ៉ាដែលជាកលែងដែលក្នុងព្រះគម្ពីរនៅពេលយើងឃើញបកប្រែថាយ៉ាវេឬក៏យេហូវ៉ាបកប្រែថាព្រះអម្ចាស់ជាពាក្យដែលព្រះអង្គមានព្រះបន្ទូលទៅកាន់លោកម៉ូសេពេលដែលជួបភ្លើងកពុតព្រៃដែលកំពុងឆេះប៉ុន្តែអត់ឆេះហើយគាត់ចូលទៅព្រះអង្គមានព្រះបន្ទូលថាយើងជាព្រះអម្ចាស់អញជាព្រះលើអស់ទាំងព្រះព្រះអង្គមានព្រះបន្ទូលព្រះអង្គជាព្រះនាមព្រះអង្គគឺព្រះយេហូវ៉ាចៃរ៉េព្រះយេហូវ៉ាចៃរ៉េដែលមានន័យថាព្រះអង្គជាព្រះដែលផ្គត់ផ្គង់យេហូវ៉ារ៉ាហ្វាព្រះអង្គជាព្រះដែលប្រោះឲ្យជាទាំងពីរផ្លូវចិត្តជាទាំងកាយព្រះអង្គមានព្រះបន្ទូលព្រះនាមមួយទៀតឈ្មោះហៅថាយ៉ាវេនីស៊ីមានន័យថាព្រះអង្គម្ចាស់ជាព្រះដែលជាទង់ជ័យរបស់ខ្ញុំគេលើកជ័យទង់ជ័យនៅពេលណាគឺនៅពេលដែលគេមានជ័យអស់លោកបងប្អូនដឹងទេព្រះអង្គក៏ប្រហារតីសំដែងអត្តន័យនៃព្រះនាមរបស់ព្រះអង្គថាព្រះអង្គជាព្រះដែលផ្គត់ផ្គង់ទៅដល់ជីវិតរបស់អស់លោកបងប្អូនព្រះអង្គចង់បង្ហាញព្រះកិត្តិនាមទៅដល់អស់លោកបងប្អូនថាព្រះអង្គជាអ្នកដែលនាំឲ្យអស់លោកបងប្អូនបានជោគជ័យនៅក្នុងដំណើរជីវិតរបស់យើងនៅថ្ងៃណាមួយយើងនឹងទទួលស្គាល់ថាព្រះអង្គជាព្រះដែលបានជួយខ្ញុំមកដល់កន្លែងនេះយេហូវ៉ា make it is ខ្ញុំសូមសំទោសខ្ញុំអត់អានជាភាសាអង់គ្លេសទេខ្ញុំអានសូនៃភាសាដើមអញ្ចឹងរៀងពិបាកថាបន្តិចដែលមានន័យថាព្រះអម្ចាស់ជាព្រះដែលលះបង់ព្រះអម្ចាស់ជាព្រះដែលបានធ្វើឲ្យខ្ញុំបានសុចរិតយេហូវ៉ាសាឡូមមានន័យថាព្រះអម្ចាស់ជាព្រះនៃសេចក្តីសុខសាន្តព្រះអង្គចង់ឲ្យអស់លោកបងប្អូនបានសេចក្តីសុខសាន្តហើយព្រះអង្គចង់សម្ដែងព្រះកិត្តិនាមនឹងព្រះអង្គចង់សម្ដែងលក្ខណៈនឹងជួយដល់អស់លោកបងប្អូនហើយនឹងខ្ញុំយេហូវ៉ាអេឡូអ៊ីមមានន័យថាព្រះអង្គម្ចាស់គឺជាព្រះដ៏ខ្ពង់ខ្ពស់យេហូវ៉ាស្ទីតខានូព្រះអង្គម្ចាស់ជាព្រះនៃសេចក្តីសុចរិតរបស់ខ្ញុំដោយសារខ្ញុំមានព្រះអង្គខ្ញុំជាមនុស្សសុចរិតខ្ញុំត្រូវបានរាប់ថាជាសុចរិតយេហូវ៉ារ៉ូអ៊ីមានន័យថាព្រះអម្ចាស់ជាអ្នកគង្វាលខ្ញុំអ្នកគង្វាលធ្វើឲ្យគេខ្លះព្រះយេស៊ូវគ្រីស្ទព្រះអម្ចាស់មានព្រះបន្ទូលថាព្រះអង្គជាអ្នកគង្វាលដ៏ល្អអ្នកគង្វាលដ៏ល្អមិនដែលបោះបង់ជាមចោលឡើយផ្ទុយទៅវិញពួកអ្នកស៊ីឈ្នួលទេដែលបោះបង់ជាមចោលផ្ទុយទៅវិញអ្នកដែលជាអ្នកគង្វាលមើលថែសារដែលមិនពិតប្រាកដដែលមិនមែនជាម្ចាស់ជាមនឹងរត់ចោលជាមជាពំខានតែអ្នកគង្វាលដ៏ល្អនឹងដឹកនាំជាមនាំជាមទៅកន្លែងដែលមានអាហារហើយនឹងការពៀជាមអស់លោកបងប្អូនដឹងទេព្រះអង្គចង់សម្ដែងអត្តន័យនៃព្រះនាមរបស់ព្រះអង្គនេះថាព្រះអង្គជាព្រះដែលដឹកនាំអស់លោកបងប្អូន
ពេលដែលយើងជួបគ្រាដែលលំបាកក្នុងជីវិតរបស់យើងពេលដែលយើងពិបាកសម្រេចចិត្តព្រះអង្គចង់ចូលរួមបង្ហាញថាផ្លូវមួយណាដែលយើងត្រូវជ្រើសរើសពេលដែលយើងខ្វះខាតពេលដែលយើងជួបទុក្ខអាសន្ននៅក្នុងជីវិតព្រះអង្គចង់បង្ហាញថាព្រះអង្គគឺជាព្រះដែលការពារយើងព្រះអង្គជាព្រះដែលអាចព្យាបាលដែលអាចប្រោះយើងឲ្យជាពីគ្រប់ទាំងជំងឺគ្រប់ទាំងមេរោគហើយព្រះអង្គជាព្រះដែលអាចព្យាបាលផ្លូវចិត្តយើងបានជេហូវ៉ាសាម៉ូដែលមានន័យថាព្រះអង្គម្ចាស់គង់នៅទីនោះគុំបារម្ភអំពីអនាគតគុំបារម្ភអំពីពេលវេលាដែលយើងនឹងចំពោះទៅកាន់ទីកន្លែងដែលយើងចំពោះទៅកាន់បើព្រះអង្គប្រាប់ថាទៅព្រះអង្គនឹងទៅជាមួយព្រះអង្គបានបើកសម្ដែងព្រះនាមរបស់ព្រះអង្គឲ្យជនជាតិអ៊ីស្រាអែលនិងអ្នកបម្រើព្រះអង្គឃើញហើយស្គាល់មានព្រះនាមមួយទៀតឈ្មោះហៅថាជេហូវ៉ាសាបាអូសាបាអូតដែលមានន័យថាព្រះអង្គម្ចាស់គឺជាម្ចាស់រាល់គ្រប់ទាំងទេវទូតមនុស្សលោកហើយអ្វីៗសពសារពើមួយទៀតឈ្មោះអែលអែលអនដែលមានន័យថាព្រះដ៏ខ្ពង់ខ្ពស់បំផុតមួយទៀតអែលរូអ៊ីព្រះអង្គម្ចាស់ដែលតូតឃើញសម្ដៅទៅលើគ្រាមួយដែលអ្នកស្រីសេរ៉ាបណ្ដិញនាងហាហ្គាដែលមានកូនជាមួយនឹងលោកអាប់រ៉ាហាំហើយគាត់ចំណែនតាមពិតជាគម្រោងរបស់គាត់ជាកំហុសរបស់គាត់ប៉ុន្តែក្រោយមកដោយគាត់ចំណែនគាត់ក៏ដេញនាងចេញជាមួយនឹងកូនចេញក្រៅជំរំចេញពីកន្លែងនៃការការពារក្រៅជំរំគឺមានន័យថាទៅវាលហោស្ថាននៅតាណានៅទៅរសាត់យ៉ាងម៉េចក៏រសាត់ទៅសុកទុកយ៉ាងម៉េចក៏សុកទុកទៅជាមួយស្ត្រីម្នាក់ហើយកូនមួយធ្វើដំណើរទៅកន្លែងដែររសាត់កន្លែងដែលអត់មានទីជំរកកន្លែងដែលអត់មានមនុស្សរស់នៅដែលអាចរស់ស៊ីជាមួយបានគាត់ពិបាកគាត់ distress គាត់តានតឹងក្នុងអារម្មណ៍គាត់ depressed សូមប្រាប់គ្នាទៅវិញទៅមកថា depressed បាទ depressed ឬ depression នងព្រះគម្ពីរបានចែងថាព្រះអង្គបានតូតឃើញភាពតានតឹងនៅក្នុងអារម្មណ៍របស់គាត់ព្រះអង្គបានតូតឃើញស្ថានភាពរបស់គាត់អស់លោកបងប្អូនដឹងទេព្រះអង្គចង់បង្ហាញអត្តន័យព្រះនាមនេះទៅកាន់អស់លោកបងប្អូនមិនថាយើងជួបភាពតានតឹងនៅក្នុងជីវិតរបស់យើងយ៉ាងណាមិនថាឧបសគ្គដែលយើងកំពុងតែប្រឈមហើយយើងព្យាយាមដោះស្រាយនោះពិបាកយ៉ាងណាយើងភ័យយ៉ាងណាយើងតក់ស្លុតយ៉ាងណាព្រះអង្គមានព្រះបន្ទូលថាព្រះអង្គស្គាល់ជម្រៅដួងចិត្តរបស់យើងព្រះអង្គមានព្រះបន្ទូលថាព្រះអង្គយល់ពីហាហ្គាដែលអត់មានអ្នកណាម្នាក់យល់ព្រះអង្គបានឃើញភាពតានតឹងរបស់គាត់ហើយព្រះអង្គយល់ពីភាពតានតឹងរបស់គាត់ហើយព្រះអង្គចង់ចូលរួមជួយខ្ញុំមកដឹងអស់លោកបងប្អូនប្រមាណអ្នកនៅទីនេះដែលជួបរឿងតានតឹងនៅក្នុងជីវិតខ្ញុំអត់ដឹងអស់លោកបងប្អូនប្រមាណអ្នកដែលនៅទីនេះដែលស្ទើរតែព្រឹកនេះយើងនិយាយថាខ្ញុំអត់ចង់ទៅវិហារដោយសារខ្ញុំជួបរឿងក្នុងជីវិតរបស់ខ្ញុំក្នុងខួរក្បាលខ្ញុំស្មុគស្មាញហើយបើយើងសួរឲ្យសារភាពឲ្យត្រង់យើងថាលោកគ្រូខ្ញុំចង់លប់ហើយខ្ញុំចង់អង្គកម្លាំងដែរតែអស់លោកបងប្អូនប្រមាណអ្នកយល់ស្របថាទោះបីជាស្ថានភាពយើងយ៉ាងណាក៏ដោយអ្វីដែលល្អជាងគេបំផុតគឺជ្រើសរើសនៅក្នុងប្រវត្តិមានរបស់ព្រះអង្គអេមែនហើយខ្ញុំជឿជាក់ថាព្រះបន្ទូលរបស់ព្រះអង្គនឹងផ្ដល់កម្លាំងចិត្តដល់អស់លោកបងប្អូនព្រះបន្ទូលរបស់ព្រះអង្គនឹងបើកសម្ដែងទៅដល់អស់លោកបងប្អូននៅថ្ងៃនេះមួយទៀតឈ្មោះអែលគីបូដែលមានន័យថាព្រះដ៏ខ្ពង់ខ្ពស់ជាទីបំផុតខ្ញុំទើបប្រាប់អស់លោកបងប្អូនអំពីលក្ខណៈទាំង19របស់ព្រះជាម្ចាស់ហើយខ្ញុំជឿជាក់ថាបើយើងសិក្សាព្រះគម្ពីរយើងអាចមានថែមទៀតហើយបើយើងអាចដាក់សរុបចូលគ្នាជាក្រុម
អាចបានខ្លះថែមទៀតអាចឲ្យតារាងនេះខ្លីជាងនឹងក៏បានប៉ុន្តែព្រះអង្គចង់ធ្វើជាព្រះជាអម្ចាស់នៅក្នុងជីវិតរបស់អស់លោកបងប្អូនព្រះអង្គចង់ធ្វើជាព្រះដែលអត់ត្រូវការជំនួយពីនរណាទាំងអស់ព្រះអង្គចង់ធ្វើជាព្រះដែលអាចនៅពេលណាក៏បានត្រឡប់ទៅពេលវេលាណាក៏បានទៅពេលណាខាងមុខទៀតក៏បានព្រះអង្គជាព្រះដែលចង់នៅកន្លែងណាក៏បានដើម្បីជួយអស់លោកបងប្អូននៅក្នុងរាល់គ្រប់ទាំងស្ថានភាពដែលអស់លោកបងប្អូនជួបប្រទះព្រះអង្គចង់ធ្វើជាព្រះរបស់អស់លោកបងប្អូនព្រះអង្គចង់បង្ហាញព្រះកិត្តិនាមរបស់ព្រះអង្គនៅក្នុងផ្នែកនីមួយៗនៃលក្ខណៈរបស់ព្រះអង្គនៅក្នុងជីវិតរបស់យើងអេមែនបើយើងអស់លោកបងប្អូនមួយចំនួនមានបទពិសោធន៍ព្រះអង្គជាព្រះដែលបានផ្គត់ផ្គង់យើងនឹកចាំនៅពេលដែលថាព្រះជាម្ចាស់មានលក្ខណៈយ៉ាងម៉េចអូខ្ញុំចាំពេលមួយដែលខ្ញុំជួបទុក្ខលំបាកធំជាទីបំផុតខ្ញុំខ្វះខាតឲ្យព្រះអង្គផ្គត់ផ្គង់ល្អប៉ុន្តែព្រះអង្គចង់បង្ហាញថែមទៀតអេមែនអស់លោកបងប្អូនមួយចំនួនមានទីបន្ទាល់ថាព្រះអង្គប្រោះខ្ញុំឲ្យបានជាពីជំងឺខ្ញុំអត់ដឹងថាត្រូវធ្វើយ៉ាងម៉េចខ្ញុំអធិដ្ឋានឲ្យព្រះអង្គប្រោះខ្ញុំឲ្យបានជាល្អហើយព្រះអង្គចង់ធ្វើថែមទៀតអេមែនអស់លោកបងប្អូនមួយចំនួនចាប់ផ្ដើមធ្វើការសម្រេចចិត្តផ្សេងផ្សេងហើយព្រះអង្គប្រាប់យើងឲ្យទៅខាងឆ្វេងហើយយើងថាមានអារម្មណ៍ថាយើងចង់ទៅខាងស្ដាំប៉ុន្តែយើងជ្រើសរើសទៅខាងឆ្វេង3ខែក្រោយបានយើងដឹងថាផ្លូវនឹងជាផ្លូវត្រូវហើយយើងទទួលស្គាល់ថាព្រះអង្គបានដឹកនាំខ្ញុំមកផ្លូវនឹងមែនល្អប៉ុន្តែព្រះអង្គចង់ធ្វើថែមទៀតសូមគោះអ្នកចិត្តខាងយើងថាព្រះអង្គចង់ធ្វើថែមទៀតខ្ញុំសូមអត្ថអត្ថបទគម្ពីរមួយចំនួនដែលខ្ញុំនឹងជួយឲ្យលោកបងប្អូនអស់គ្នាបានយល់ថែមទៀតនៅក្នុងយ៉ូហានជំពូកទី6សូមទោះជំពូកទី17ខទី6ជាគ្រាដែលព្រះយេស៊ូវគ្រីស្ទព្រះអង្គរៀបនឹងត្រូវគេចាប់ព្រះអង្គយកទៅធ្វើគុតអូខេហើយពាក្យនេះជាពាក្យអធិដ្ឋានចុងក្រោយខ្ញុំសូមឲ្យលោកបងប្អូនអស់គ្នាស្ដាប់ព្រះយេស៊ូវគ្រីស្ទព្រះអង្គមានព្រះបន្ទូលទៅកាន់ព្រះវរបិតាឬអធិដ្ឋានទៅកាន់ព្រះវរបិតានៅខទី6ទូបង្គំបានសម្ដែងព្រះនាមរបស់ព្រះអង្គឲ្យអស់អ្នកដែលព្រះអង្គញែកចេញពីលោកនេះប្រទានមកទូបង្គំឲ្យស្គាល់ហើយព្រះអង្គមានព្រះបន្ទូលថាទូបង្គំបានសម្ដែងព្រះនាមរបស់ព្រះអង្គឲ្យមនុស្សដែលព្រះអង្គជ្រើសរើសមកកាន់ទូបង្គំសម្ដៅទៅលើសាវកទាំង12សម្ដៅលើសាវកទាំង12ហើយបើយើងអានអត្ថបទ2នឹងចែងទៀតថាព្រះអង្គមានព្រះបន្ទូលថាគ្រប់គ្នាបានសុខសានទាំងអស់លើកលែងតែមួយគត់ដោយសារមួយនោះស្របតាមព្រះគម្ពីរដែលបានចែងថ្លែងទុកមកមុនព្រះសុគ្រីផ្ទាល់ព្រះអង្គសម្ដែងព្រះនាមព្រះអង្គព្រះកិត្តិនាមរបស់ព្រះអង្គឲ្យពួកសាវកស្គាល់ព្រះកិត្តិនាមនៅកន្លែងណាដែលព្រះអង្គសម្ដែងព្រះអង្គជាព្រះដែលប្រោះអ្នកជំងឺឲ្យបានជាសះស្បើយសាវករបស់ព្រះអង្គឃើញព្រះអង្គប្រោះអ្នកជំងឺឲ្យបានជាសះស្បើយព្រះកិត្តិនាមព្រះអង្គកន្លែងណាដែលនិយាយថាព្រះអង្គជាព្រះដែលផ្គត់ផ្គង់នៅពេលដែលពួកសាវករបស់ព្រះអង្គអត់មានលុយបង់ពន្ធព្រះអង្គបានមានព្រះបន្ទូលថាទៅបើកមាត់ត្រីនឹងហើយនៅក្នុងត្រីនឹងមានកាក់ហើយយកបង់ពន្ធចុះព្រះអង្គជាព្រះដែលផ្គត់ផ្គង់កន្លែងណាទៀតដែលព្រះយេស៊ូវគ្រីស្ទបង្ហាញអំពីព្រះកិត្តិនាមរបស់ព្រះអង្គទៅកាន់ពួកសិស្សរបស់ព្រះអង្គនៅពេលដែលព្រះអង្គបញ្ជាទៅលើខ្យល់ព្យុះទៅលើធម្មជាតិដែលព្រះអង្គបានបង្កើតមកឲ្យស្ដាប់តាមបង្គាប់ព្រះអង្គព្រះអង្គសម្ដែងព្រះកិត្តិនាមឬក៏លក្ខណៈព្រះអង្គយ៉ាងម៉េចទៀតព្រះអង្គដើរលើទឹកព្រះអង្គយាងកាត់ទឹកដោយទឹកអត់មានឥទ្ធិពលទៅលើព្រះអង្គទោះបីជាលក្ខណៈរូបវិជាយើងអត់យល់ប៉ុន្តែព្រះអង្គជាអ្នកបង្កើតហើយព្រះអង្គយកឈ្នះរាល់គ្រប់ទាំងអ្វីទាំងអស់ព្រះអង្គបានបង្ហាញព្រះកិត្តិនាមរបស់ព្រះអង្គនៅពេលដែលព្រះអង្គបានបញ្ជាវិញ្ញាណអាក្រក់ឲ្យចេញពីមនុស្ស
ព្រះអង្គបានបង្ហាញពីព្រះកិត្តិនាមរបស់ព្រះអង្គព្រះនាមរបស់ព្រះជាម្ចាស់ដែលព្រះអង្គជាអ្នកដែលឈ្នះលើសេចក្តីស្លាប់ដោយព្រះអង្គប្រោះអ្នកដែលស្លាប់ឲ្យរស់ឡើងវិញចេញពីភ្នូរមនុស្សដែលឈឺស្លាប់ក្មេងដែលឈឺស្លាប់ព្រះអង្គហៅឲ្យក្រោកឡើងវិញព្រះអង្គបានសម្ដែងព្រះកិត្តិនាមរបស់ព្រះបិតាឲ្យពួកសិស្សរបស់ព្រះអង្គឃើញអស់លោកបងប្អូនដឹងទេព្រះវិញ្ញាណដ៏វិសុទ្ធគាត់ប្រហារតីធ្វើការក្នុងជីវិតអស់លោកបងប្អូនសម្ដែងព្រះកិត្តិនាមរបស់ព្រះបិតាឲ្យអស់លោកបងប្អូនស្គាល់អេមែននៅក្នុងខទី11ទូបង្គំមិននៅក្នុងលោកនេះទៀតទេរីឯអ្នកទាំងនេះស្ថិតនៅក្នុងលោកនេះនៅឡើយហើយទូបង្គំទៅឯព្រះអង្គវិញឲ្យព្រះបិតាដ៏វិសុទ្ធអើយសូមថែរក្សាអ្នកទាំងនោះដោយព្រះនាមរបស់ព្រះអង្គផងទូបង្គំទៅឯព្រះបិតាព្រះអង្គឲ្យសូមមើលថែរក្សាពួកគេដោយព្រះកិត្តិនាមរបស់ព្រះអង្គផងសូមឲ្យគេយល់ទៅលើកិត្តិនាមរបស់ព្រះអង្គសូមឲ្យគេយល់ព្រះនាមរបស់ព្រះអង្គសូមឲ្យគេយល់ថានាមរបស់ព្រះអង្គជានាមដែលជាព្រះលើអស់ទាំងព្រះដែលជាស្ដេចលើអស់ទាំងស្ដេចព្រះអង្គគឺជាចម្លើយរបស់ពួកគេគ្រប់ផ្នែកទាំងអស់នៃតម្រូវការនៃជីវិតរបស់ពួកគេក្នុងព្រះគម្ពីរមិនចែងថាព្រះអង្គយាងទៅគង់នៅឋានរមសុខហើយព្រះអង្គគង់នៅខាងឯស្ដាំព្រះវរបិតាព្រះអង្គទូលរង្វាន់ឲ្យអ្នកណាឲ្យអស់លោកបងប្អូនម្នាក់ម្នាក់សូមប្រាប់គ្នាទៅវិញទៅមកថាព្រះយេស៊ូវគ្រីស្ទទូលរង្វាន់ជំនួសខ្ញុំឥឡូវនេះខ្ញុំជឿជាក់ថាឥឡូវនេះព្រះអង្គកំពុងទូលរង្វាន់ទៅកាន់ព្រះវរបិតាថាព្រះអង្គសូមជួយពួកគេឲ្យយល់មេរៀនហ្នឹងឲ្យគេយល់មេរៀនហ្នឹងដើម្បីឲ្យគេចង់បានព្រះអង្គថែមទៀតដើម្បីឲ្យគេចង់ស្គាល់ព្រះអង្គថែមទៀតដើម្បីឲ្យគេចង់បានរិទ្ធានុភាពរបស់ព្រះអង្គនៅក្នុងជីវិតរបស់ពួកគេថែមទៀតខទី12កាលទូបង្គំនៅជាមួយអ្នកទាំងនោះទូបង្គំបានថែរក្សាគេដោយព្រះនាមរបស់ព្រះអង្គដែលបានប្រទានមកទូបង្គំព្រះអង្គមើលថែរក្សាពួកសិស្សរបស់ព្រះអង្គដោយរិទ្ធានុភាពនៃព្រះនាមរបស់ព្រះជាម្ចាស់ជាព្រះនាមដែលព្រះអង្គបានប្រទានមកដល់ព្រះយេស៊ូវគ្រីស្ទនៅក្នុងព្រះនាមរបស់ព្រះអង្គមានរិទ្ធានុភាពនៅក្នុងព្រះនាមរបស់ព្រះអង្គមានការផ្គត់ផ្គង់នៅក្នុងព្រះនាមរបស់ព្រះអង្គមានការការពារនៅក្នុងព្រះនាមរបស់ព្រះអង្គមានការមើលថែរក្សានៅក្នុងព្រះនាមរបស់ព្រះអង្គមានការប្រោះឲ្យជាមិនថារូបកាយមិនថាផ្លូវអារម្មណ៍នៅក្នុងព្រះនាមរបស់ព្រះអង្គទតមើលឃើញរាល់គ្រប់ទាំងកលៈទេសៈរាល់គ្រប់ទាំងទុក្ខលំបាកដែលយើងកំពុងតែឆ្លងកាត់ហើយព្រះអង្គចង់ជួយនៅក្នុងព្រះនាមព្រះអង្គចង់បង្ហាញថាព្រះអង្គជាព្រះដែលមានរាល់គ្រប់ទាំងឫទ្ធានុភាពលើអ្វីៗទាំងអស់លើស្ថានភាពនៃជីវិតរបស់អស់លោកបងប្អូនលើឧបសគ្គដែលយើងកំពុងតែជួបប្រទះព្រះអង្គចង់ធ្វើកិច្ចការទាំងអស់នេះនៅក្នុងជីវិតរបស់អស់លោកបងប្អូនអេមែនប៉ុន្តែក្នុងព្រះគម្ពីរបានចែងថាគុំប្រើព្រះនាមរបស់ព្រះអង្គដោយអាសាឥតបានការតើរបៀបណាខ្លះដែលមនុស្សអាចប្រើព្រះនាមរបស់ព្រះអង្គតាមរបៀបដែលអាសាឥតបានការទី1តាមរយៈការដែលយើងអធិដ្ឋានដោយខុសឆ្គងយើងអធិដ្ឋានខុសឆ្គងនៅក្នុងសភុកិច្ចការជំពូកទី19ខទី13និយាយអំពីក្រុមជនជាតិយូដាមួយក្រុមជនជាតិយូដាមួយក្រុមនេះគេឃើញពួកសិស្សរបស់ព្រះអង្គដេញវិញ្ញាណអាក្រក់ដោយក្នុងនាមព្រះយេស៊ូវគ្រីស្ទគេថាអូល្អតែប៉ុណ្ណេះយើងស្គាល់ហើយឈ្មោះនេះជាឈ្មោះទឹកឈ្មោះនេះជាឈ្មោះដែលមានអាគមខ្លាំងយើងនឹងប្រើប្រាស់ឈ្មោះនេះគេឃើញពួកសិស្សដេញវិញ្ញាណអាក្រក់គេថាយើងក៏ស្គាល់ដែរយើងក៏ចេះប្រើពាក្យនឹងដែរមានអីកើតឡើងពេលដែលមានបុរសម្នាក់ត្រូវមានសង្កត់សង្កិននៅក្នុងផ្ទះមួយព
ពួកមួយក្រុមនេះគេចាប់ដើមចូលទៅក្នុងផ្ទះក្នុងគពីអត់បានចែក detail ដល់ថ្នាក់ហ្នឹងឯងលំអត់ដល់ថ្នាក់ដល់ថ្នាក់ហ្នឹងឯណាអានេះខ្ញុំក៏ជួយឲ្យលោកបងប្អូនយល់ដែរគេចូលក្នុងផ្ទះមួយគេថាវិញ្ញាណអាក្រក់មនុស្សដែលវិញ្ញាណអាក្រក់ធ្វើទុកនោះណាប្រហែលជាមានអ្នកណាម្នាក់ប្រាប់គេដល់កន្លែងនេះក្នុងបន្ទប់មួយនេះល្អចូលក្នុងបន្ទប់គេប្រាប់គូកនគេបិទទ្វារចាក់សោហើយយកកូនសោមកនេះបោះកូនសោចោលវិញ្ញាណមួយនេះឯងរត់មិនរួចទេថ្ងៃនេះបន្ទាប់មកគេចូលទៅកាន់អ្នកវិញ្ញាណអាក្រក់នោះគេថាយើងបញ្ជាពួកឯងក្នុងព្រះនាមព្រះយេស៊ូវដែលលោកពូលោកពូម្នាក់នោះប្រកាសចូលចេញទៅមានអីកើតឡើងវិញ្ញាណនោះក៏បានងើបមុខឡើងមើលទៅកាន់ពួកគេតបទៅអ្នកទាំងនោះវិញថាយើងស្គាល់ព្រះយេស៊ូវហើយយើងក៏ដឹងថាលោកពូលជានរណាដែរចុះឯងរកគ្នាវិញជានរណាគេណោះឥឡូវខ្ញុំសុំអស់លោកបងប្អូនសម្ងៃមើលចូលទៅក្នុងបន្ទប់មួយដូចក្រាន់បើណាស់អញ្ចឹងអត់ជឿព្រះអង្គទេអត់ចោះចូលជីវិតទៅក្រោមសិទ្ធិអំណាចរបស់ព្រះអង្គទេមានអីកើតឡើងពេលដែលយើងអត់ចោះចូលសិទ្ធិអំណាចរបស់យើងជីវិតរបស់យើងថ្វាយទៅព្រះអង្គយើងអត់ចោះចូលជាមួយព្រះអង្គផងហើយយើងទៅប្រើសិទ្ធិអំណាចរបស់ព្រះអង្គបើមនុស្សម្នាក់គាត់ទៅនិយាយថាខ្ញុំចូលទៅកងពលទាហានថ្ងៃហ្នឹងហើយខ្ញុំប្រាប់ទាហានថាទាហានចេញពីកងពលទាំងអស់តោះទៅធ្វើសឹកទាហាននឹងសួរគាត់វិញថាអ្នកឯងជានរណាឬភាសាសាមញ្ញគេសួរសាក់ម៉ានកន្លែងនេះកន្លែងតែកន្លែងមាសួរសាក់ម៉ានខ្ញុំស្គាល់ព្រះយេស៊ូវខ្ញុំស្គាល់លោកពូលចុះអាដែងមកពីណាវិញ្ញាណអាក្រក់នោះចាប់ដើមក្រោកឡើងទាយមើលមានអីកើតឡើងកូនសោកូនសោដែលចូលទៅវិមុនដូចក្រាន់បើណាបន្ទាប់មកបើសិនបើយើងមើលរឿងតុក្កតាវិញយើងឃើញបែកផ្សែងពេញនឹងទាំងអស់បន្ទប់បែកទុះផាំងអូខេក្នុងកាពីបានចែងថាពួកគេរត់ចេញពីផ្ទះនោះទាំងរបូតខោរបូតអាវហើយរងរបួសទៀតបើអស់លោកបងប្អូនចង់សម័យសម័យរឿង Tom and Jerry ពេលដែលតួឆ្កែចាប់អាឆ្មាបានហើយចាប់តពងយកមកលើឃើញផាំងរបូតខោរបូតអាវគេគិតថាព្រះនាមរបស់ព្រះអង្គជានាមដែលគួរឲ្យលេងសើចបានមិនចោះចូលទៅក្នុងព្រះនាមរបស់ព្រះអង្គប៉ុន្តែប្រើព្រះនាមរបស់ព្រះអង្គប្រយោជន៍គេឈ្មោះដល់គេគេគិតថាគេអត់ចាំបាច់ចោះចូលជាមួយព្រះអង្គប៉ុន្តែប្រើព្រះនាមនេះដើម្បីធ្វើឲ្យគេបានខ្ពង់ខ្ពស់ក្រាន់បើមុខមាត់នេះជារបៀបមួយដែលគេប្រើប្រាស់ព្រះនាមរបស់ព្រះអង្គអាសាឥតបានការនៅក្នុងយ៉ាកបជំពូក4ខទី3បងប្អូនទូសូមដែរតែឥតបានទទួលព្រោះបងប្អូនទូសូមដោយបំណងអាក្រក់គឺបងប្អូនចង់បានសម្រាប់បំពេញចិត្តស្រើបស្រាលរបស់ខ្លួនប៉ុណ្ណោះព្រះមានព្រះទូថាអ្នករាល់គ្នាទូសូមដែរលោកយ៉ាកបសំទោសគាត់មានប្រសាសន៍ថាអ្នករាល់គ្នាទូសូមដែរអធិដ្ឋានឲ្យបញ្ចប់ដោយក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទពិតជាបាននិយាយចឹងមែនពិតជាបានប្រកាសមែនប្រកាសដោយជំនឿទៀតប៉ុន្តែគាត់ថាអ្នកប្រកាសក្នុងនាមរបស់ព្រះអង្គដោយសារបំណងអាក្រក់ដោយសារសម្រាប់ចិត្តស្រើបស្រាលផ្ទាល់ខ្លួនអ្នករាល់គ្នានឹងមិនទទួលបានឡើយពាក្យចិត្តស្រើបស្រាលកន្លែងនេះភាសាដើមមានន័យថាឈឺហើយស្មុគស្មាញហើយវិលក្បុង
ឈឺហើយវល់ក្បងឈឺហើយធ្វើឲ្យជីវិតយើងគឺស្មុគស្មាញឲ្យជីវិតយើងអញ្ញេអញ្ញៃហ្មងអញ្ញេអញ្ញៃហ្មងមានន័យថាម៉េចកន្លែងនេះលោកយ៉ាកុបក៏ចង់និយាយថាចេះអ្នករាល់គ្នាសូមចង់បានរបស់នឹងប៉ុន្តែចង់បានរបស់នឹងមិនមែនដើម្បីថ្វាយស្រីល្អទៅដល់ព្រះរាជរបស់ព្រះជាម្ចាស់ក្នុងព្រះម៉ាថាយជំពូកទី6ខទី33បានចែងថាស្វែងរកព្រះរាជរបស់ព្រះអង្គជាមុនសិនរបស់របរទាំងអស់នោះមកតាមក្រោយនៅក្នុងសភមត្ថាយជំពូកទី6ខទី10ពេលព្រះយេស៊ូវគ្រីស្ទព្រះអង្គបានបង្រៀនពួកសិស្សរបស់ព្រះអង្គព្រះអង្គបានប្រាប់ថាឱព្រះវរបិតាដែលគង់នៅស្ថានរំសុកជាព្រះដ៏ព្រះនាមរបស់ព្រះអង្គជាព្រះនាមដ៏បរិសុទ្ធសូមឲ្យព្រះនាមរបស់ព្រះអង្គបានថ្កុំថ្កើងឡើងសូមឲ្យព្រះហឫទ័យរបស់ព្រះអង្គបានសម្រេចនៅផែនដីដូចនៅនគរឋានសួគ៌ដែរព្រះអង្គគាត់ប្រហារតេឲ្យយើងជាគ្រឹះបរិស័ទរស់នៅមានរបស់របរទាំងអស់នោះដូចគ្នាព្រះអង្គគាត់ប្រហារតេឲ្យយើងមានអ្វីៗទាំងអស់ដែលយើងត្រូវការនៅក្នុងជីវិតប៉ុន្តែព្រះអង្គគាត់ប្រតែយើងរស់នៅដោយជាតំណាងរបស់ព្រះអង្គនៃនគរឋានសួគ៌ព្រះអង្គអត់ចង់ឲ្យយើងគ្រាន់តែទូសុំព្រះអង្គដោយសារបំណងអាក្រក់ចង់បានបំពេញតាមមហិច្ឆតាផ្ទាល់ខ្លួនចង់បានគេឈ្មោះផ្ទាល់ខ្លួនចង់បានរបស់របរទាំងអស់នោះសម្រាប់តែខ្លួនលោកយ៉ាកុបថានេះគឺជាបំណងអាក្រក់អ្នករាល់គ្នាទូសុំដែរតែសុំអត់បានប្រសិនបើព្រះជាម្ចាស់ឲ្យទៅអ្នកអ្នកនឹងឈឺហើយជីវិតរបស់អ្នកនឹងអញ្ញែងញ៉ៃហ្មងអញ្ចឹងបានព្រះអង្គមិនឲ្យអញ្ចឹងបានព្រះអង្គមិនឲ្យមិនមែនព្រះអង្គអាចឲ្យបានទេប៉ុន្តែដោយសារព្រះអង្គស្រឡាញ់កូនរបស់ព្រះអង្គបើព្រះអង្គហ៊ានឲ្យរបស់នឹងទៅកូនរបស់ព្រះអង្គកូនរបស់ព្រះអង្គនឹងឈឺហើយអញ្ញែងញ៉ៃហ្មងជីវិតគេនឹងស្មុគស្មាញមកជីវិតហ្មងគេនឹងមិនអាចទៅកន្លែងដែលព្រះអង្គត្រាស់ហៅឲ្យគេទៅបានគេនឹងមិនអាចធ្វើអ្វីដែលព្រះអង្គត្រាស់ហៅឲ្យគេធ្វើបានទេដោយសារគេបានរបស់មួយនឹងជួនកាលយើងអធិដ្ឋានព្រះអង្គទូបង្គំចង់បានអ្នកនេះធ្វើជាប្រពន្ធរបស់ទូបង្គំព្រះអង្គទូបង្គំចង់បានអ្នកនេះធ្វើជាប្តីរបស់ទូបង្គំពេលខ្លះយើងអធិដ្ឋានមិនមែនអធិដ្ឋានឲ្យសេចក្តីសុខសាន្តរបស់ព្រះអង្គបំណងរបស់ព្រះអង្គកើតឡើងលើបុគ្គលនោះយើងអធិដ្ឋានដាក់ស្នេហ៍ពេលខ្លះគ្រឹះបរិស័ទអធិដ្ឋានដាក់ស្នេហ៍ដល់អត់ដឹងខ្លួនសំបែរទៅកាន់អ្នកចិត្តខាងថាអធិដ្ឋានអាត្មានិយមហើយហ្នឹងសុំប្រាប់អ្នកចិត្តខាងយល់ឥឡូវអធិដ្ឋានម៉ាក់ហ្នឹងគឺអាត្មានិយមហើយយើងគួរអធិដ្ឋានព្រះអង្គសូមប្រទានប្តីដែលល្អដល់គាត់ទុំគុំល្អនៅព្រះអង្គជួយទុំគុំឲ្យល្អបានទេបាទគុំអធិដ្ឋានដាក់ស្នេហ៍អូខេព្រះអង្គមិនប្រទានឲ្យពីព្រោះប្រសិនបើអ្នកនឹងបានបើសិនបើអ្នកបានអ្នកនឹងធ្វើជាគូសកររបស់អ្នកមិនថាជាប្តីឬជាប្រពន្ធទេព្រះអង្គទតឃើញ10ឆ្នាំខាងមុខវានឹងទៅជាយ៉ាងម៉េចជីវិតយើងអង្គុយឈឺហើយវល់ក្បងរាល់ថ្ងៃដោយសារបុគ្គលនឹងហ្មងអញ្ចឹងបានព្រះអង្គអត់ឆ្លើយតបអេមែនអញ្ចឹងពេលខ្លះយើងត្រូវអរគុណព្រះអង្គនៅពេលយើងអធិដ្ឋានទូសុំហើយព្រះអង្គអត់ឆ្លើយតបយើងគួរអរគុណព្រះអង្គទៅគុំនិយាយថាព្រះអង្គអើយទូបង្គំឈឺបេះដូងឈឺត្រង់នេះក្រាបទូលទូបង្គំឈឺត្រង់នេះពេលខ្លះយើងទូសុំព្រះអង្គនៅរបស់របរមួយចំនួនព្រះអង្គអត់ឲ្យពីព្រោះព្រះអង្គដឹងថានៅពេលដែលព្រះអង្គអធិដ្ឋានបើសិនបើយើងអធិដ្ឋានឲ្យព្រះអង្គឲ្យរបស់របរទាំងអស់នោះនឹងធ្វើឲ្យជីវិតរបស់យើងឈឺចាប់នឹងធ្វើឲ្យជីវិតរបស់យើងរងទុក្ខលំបាកនៅពេលក្រោយព្រះអង្គអត់ឆ្លើយតបដោយសារយើងអធិដ្ឋានខុសឆ្គងយើងប្រើព្រះនាមរបស់ព្រះអង្គនៅក្នុងផ្លូវមួយដែលអាសាឥតបានការអីគេទៀតដែលមនុស្សប្រើព្រះនាមរបស់ព្រះអង្គដែលអាសាឥតបានការពេលខ្លះមនុស្សមួយចំនួនមានអំណោយទានខាងថ្លែងព្រះបន្ទូល
ប៉ុន្តែយើងថ្លែងលើសបន្តិចយើងថ្លែងដើម្បីយកកេងចំណេញផលតខ្លួននៅក្នុងសភៅយេរេមីជំពូកទី23ខទី25យើងឮពាក្យដែលជាករីទាំងនោះថ្លែងក្នុងនាមយើងពួកគេនិយាយភូតផលគឺពោលថាគេសុបិនឃើញដូច្នេះគេសុបិនឃើញដូច្នោះជាករីទាំងនោះមានចិត្តគំនិតបែបណាសំទោសជាករីតើជាករីទាំងអស់នោះមានគំនិតបែបណាបានជាគេតែងតែចូលចិត្តថ្លែងពាក្យភូតផលបោកប្រាស់តាមទំនើងចិត្តរបស់ខ្លួនយ៉ាងដូច្នេះមនុស្សមួយចំនួននិយាយថាអូព្រះអង្គប្រាប់ខ្ញុំថាអញ្ចេះព្រះអង្គប្រាប់ខ្ញុំថាអញ្ចោះប៉ុន្តែតាមការពិតនឹងគឺជាចិត្តគំនិតបោកតខ្លួនរបស់គាត់ទេអូព្រះអង្គប្រាប់ថាអ្នកត្រូវតែរៀបការជាមួយខ្ញុំបងប្អូនស្រីស្រីពេលដែលឮពាក្យហ្នឹងណារត់ចេញឲ្យឆ្ងាយពីម្នាក់ហ្នឹងហ្មងអូខេជួនកាលយើងប្រើប្រាស់ពាក្យមួយចំនួនដើម្បីប្រយោជន៍តខ្លួនខ្ញុំមិននិយាយថាជាងលោកគ្រូព្រះអង្គនឹងមិនដែលមានព្រះបន្ទូលលើគូសកឲ្យខ្ញុំធ្លាប់ឮទីបន្ទាល់មួយចំនួនដែលមនុស្សមួយចំនួនគាត់ពិតជាឮពីព្រះអង្គមែនគាត់មានចិត្តក្លាហានប្រាប់នារីនោះមែន20ឆ្នាំក្រោយគាត់បានការជាមួយគ្នាមែនអ្នកណាចង់រងចាំ20 30ឆ្នាំក៏បានដែរអូខេខ្ញុំធ្លាប់ឮមែនខ្ញុំធ្លាប់ឮទីបន្ទាល់ទាំងអស់ហ្នឹងមែនប៉ុន្តែក៏មានមនុស្សមួយចំនួនតាមពិតជាបំណងចិត្តរបស់គាត់មិនមែនជាអ្វីដែលគាត់ឮតាមពិតគាត់គិតខ្លាំងពេករហូតដល់គាត់ដេកយល់សពគាត់សម្មាសម័យនៅក្នុងយល់សពហើយគាត់ថាគាត់ទទួលសុបិននិមិត្តហេតុមកពីព្រះជាម្ចាស់អូខេមនុស្សមួយចំនួនបានថ្លែងព្រះបន្ទូលរបស់ព្រះអង្គដោយសារដើម្បីដាក់គំនាបទៅលើនរណាម្នាក់ដែលនៅជុំវិញខ្លួននេះคล้ายទៅជាអ្វីមួយដែលសម្រាប់កេងចំណេញដើម្បីប្រយោជន៍តខ្លួនដោយប្រើថាព្រះអង្គម្ចាស់មានព្រះបន្ទូលថាអ្នកត្រូវតែស្ដាប់ខ្ញុំអ្នកត្រូវតែធ្វើចេះអ្នកត្រូវតែធ្វើចុះនេះគឺជាអ្វីមួយដែលមនុស្សបានប្រើប្រាស់ព្រះនាមរបស់ព្រះអង្គតាមរបៀបដែលខុសឆ្គងរបៀបណាខ្លះទៀតដែលមនុស្សអាចប្រើប្រាស់ព្រះនាមរបស់ព្រះអង្គតាមរបៀបខុសឆ្គងគឺតាមរយៈយើងប្រកាសជាសាធារណៈនៅក្នុងលេវីវិន័យជំពូកទី19ខទី12មិនត្រូវយកព្រះនាមយើងទៅស្បត់បំពាននោះឡើយធ្វើដូច្នេះអ្នករាល់គ្នាបន្ទាបបន្ថោកព្រះនាមនៃព្រះរបស់អ្នករាល់គ្នាយើងជាព្រះអម្ចាស់ព្រះអង្គប្រាប់ទៅកាន់ពួកលេវីថាហាមយកឈ្មោះយើងទៅស្បត់គុំនិយាយថាខ្ញុំនឹងធ្វើពាក្យនេះតាមពាក្យរបស់ខ្ញុំក្នុងព្រះនាមរបស់ព្រះជាម្ចាស់ព្រះអង្គថាគុំបន្ទាបបន្ថោកឈ្មោះយើងឲ្យសោះគុំយកឈ្មោះយើងទៅថោកជាមួយនឹងឈ្មោះរបស់អ្នកនិយាយមកដល់ខ្លីគុំយកឈ្មោះយើងទៅថោកជាមួយនឹងសមត្ថភាពរបស់អ្នកដែលអ្នកមិនអាចធ្វើអានឹងបានផងហើយប្រើនាមយើងទៅអមជាមួយគុំធ្វើឲ្យសោះយើងជាព្រះអម្ចាស់ព្រះនាមរបស់ព្រះអង្គជាព្រះនាមដ៏វិសុទ្ធជានាមដែលការពារជានាមដែលផ្គត់ផ្គង់ជានាមដែលប្រោះឲ្យជានាមដែលដឹកនាំជានាមដែលជួយយើងទាំងអស់គ្នាដែលជាកូនរបស់ព្រះអង្គដែលជារាជរបស់ព្រះអង្គដើម្បីឲ្យយើងអាចបំពេញសក្តានុពលដែលព្រះអង្គបង្កើតយើងដើម្បីបំពេញដូច្នេះព្រះអង្គប្រាប់ទៅជនជាតិលេវីពួកក្រុមលេវីដែលជាអ្នកបម្រើក្នុងព្រះដំណាក់របស់ព្រះអង្គថាហាមប្រើព្រះនាមព្រះអង្គយកទៅស្បត់លេវីតដែលចំពោះ26ខទី1ខទី6ពួកគេត្រូវតែវិសុទ្ធសម្រាប់ព្រះរបស់ខ្លួនហើយមិនបន្ទាបបន្ថោកព្រះនាមព្រះរបស់ខ្លួនទេត្បិតពួកគេមានមុខងារជាយ៉ាញ់បូជាថ្វាយយ៉ាញ់បូជានឹងអាហារដល់ព្រះអម្ចាស់ជាព្រះរបស់ខ្លួនដូច្នេះពួកគេត្រូវតែវិសុទ្ធគុំប្រើព្រះនាមរបស់ព្រះអង្គប្រកា
ាស់ព្រះនាមរបស់ព្រះអង្គសន្យាដែលយកព្រះនាមរបស់ព្រះអង្គយកទៅដាក់នេះគឺជារបៀបមួយដែលប្រើប្រាស់ព្រះនាមរបស់ព្រះអង្គតាមរបៀបដែលខុសឆ្គងព្រះចៅផារ៉ោនបានមាក់ងាយព្រះនាមរបស់ព្រះអង្គព្រះចៅផារ៉ោនបានបន្ទាបបន្ថោកព្រះនាមរបស់ព្រះអង្គព្រះចៅផារ៉ោនគឺជាមនុស្សដែលនាំឲ្យមានគ្រោះទុរភិក្សនៅក្នុងស្រុកអេស៊ីបមានទុកទោសដល់ព្រះចៅផារ៉ោនផ្ទាល់ហើយនឹងរាសរបស់ព្រះចៅផារ៉ោនផ្ទាល់ដោយសារព្រះចៅផារ៉ោនគិតថាចេះងារផារ៉ោនមិនមែនជាឈ្មោះស្ដេចទេប៉ុន្តែជាងារជាបរមងាររបស់ស្ដេចផារ៉ោនមានន័យថាជាមនុស្សដែលខ្ពង់ខ្ពស់លើអស់ទាំងអ្នកដតីជាមនុស្សជាព្រះដែលអាចបញ្ជាលើព្រះដតីបានអញ្ចឹងបានជាអេស៊ីបមានព្រះជាច្រើនព្រះនីមួយនីមួយតំណាងកិច្ចការនីមួយនីមួយគេចង់បានមានការអីកើតឡើងគេហៅអ្នកតំណាងដែលជាមេធ្មប់នៃព្រះនោះមកហើយព្រះចៅផារ៉ោនជាអ្នកដែលបញ្ជាដើម្បីឲ្យមេធ្មប់នោះទៅនិយាយជាមួយព្រះដែលទទួលខុសត្រូវផ្នែកហ្នឹងធ្វើកិច្ចការដែលគេចង់បានដូច្នេះពាក្យផារ៉ោនឬបរមងារផារ៉ោនជាបរមងារមួយដែលស្ដេចគិតថាស្ដេចខ្ពស់ជាងអ្នកណាទាំងអស់អញ្ចឹងបានជាពេលដែលលោកម៉ូសេចូលទៅកាន់ព្រះចៅផារ៉ោនហើយប្រាប់ថាអ៊ីហៀអាសាអ៊ីហៀជាអ្នកប្រាប់ខ្ញុំឲ្យមកទីនេះព្រះអម្ចាស់ដែលជាព្រះលើអស់ទាំងព្រះព្រះអម្ចាស់ដែលមានប្រជជនគង់នៅព្រះអម្ចាស់ដែលពីមុនមកព្រះអង្គមានប្រវត្តិមានស្រាប់ព្រះអង្គគ្មានទីកំណើតព្រះអង្គគ្មានទីបញ្ចប់ព្រះអង្គដែលអត់ត្រូវការអីទាំងអស់ព្រះអង្គជាព្រះដែលលើអស់ទាំងព្រះប្រាប់ខ្ញុំមកឲ្យនាំជនជាតិអ៊ីស្រាអែលទៅផារ៉ោនថាតាមពិតយើងជាព្រះអង្គតាយើងជាអ្នកដែលមានឋានៈខ្ពស់ជាងគេព្រះអង្គម្ចាស់នេះមកពីណាយើងអត់ស្គាល់ដោយសារអំណួតរបស់គាត់ដោយសារគាត់មិនចោះចូលជាមួយព្រះអង្គដោយសារគាត់មិនបន្ទាបខ្លួនចំពោះព្រះអង្គនាំឲ្យមានគ្រោះទុរភិក្សនាំឲ្យមានគ្រោះអាសន្នដល់ក្នុងជីវិតរបស់គាត់ហើយនិងអស់អ្នកដែលនៅជុំវិញគាត់ស្អីគេដែលយើងអាចរៀនពីមេរៀននេះបន្ទាបខ្លួនចុះចូលនឹងព្រះនាមរបស់ព្រះអង្គដើម្បីយើងអាចទទួលប្រពរមកពីព្រះអង្គមកកាន់ជីវិតរបស់យើងអេមែនអេមែនបន្ទាបខ្លួនរបស់យើងចុះចំពោះព្រះនាមរបស់ព្រះអង្គដើម្បីឲ្យយើងអាចទទួលព្រះពរនៃអត្តន័យនៃព្រះនាមមួយនឹងក្នុងជីវិតរបស់យើងអេមែនដើម្បីឲ្យយើងរស់នៅខ្លាយទៅជាអំបិលឲ្យយើងរស់នៅខ្លាយទៅជាពន្លឺដល់អស់អ្នកដែលនៅជុំវិញយើងជនជាតិអ៊ីស្រាអែលពេលដែលគេរស់នៅក្នុងស្រុកអេស៊ីបអ៊ីស្រាអែលមានគេឈ្មោះមួយមានព្រះមួយអង្គដែលការពារពួកគេមានព្រះមួយអង្គដែលតែងតែផ្គត់ផ្គង់ពួកគេមានព្រះមួយអង្គតែងតែបង្ហាញរាធានុភាពរបស់ព្រះអង្គនៅលើជីវិតរបស់ពួកគេជួយដូនតាពួកគេគេស្ដាប់ឮគេធ្លាប់មានពាក្យដំណាលថាអូពូជពងនេះជាពូជពងរបស់លោកអាប់រ៉ាហាំជាកូនចៅរបស់លោកយ៉ាកុបដែលព្រះអង្គដូរឈ្មោះពីយ៉ាកុបឲ្យទៅជាអ៊ីស្រាអែលអូលោកយ៉ាកុបមានព្រះមួយអង្គឈ្មោះហៅថាព្រះដ៏ខ្ពង់ខ្ពស់បំផុតដែលព្រះអង្គបានបង្ហាញរាធានុភាពរបស់ព្រះអង្គទៅការពារលោកយ៉ាកុបអូឥឡូវនេះគឺជាកូនចៅរបស់លោកយ៉ាកុបរស់នៅក្នុងស្រុកយើងប៉ុន្តែកូនចៅរបស់លោកយ៉ាកុបស្វែងគុំព្រះផ្សេងៗដូចជនជាតិអេស៊ីបដែររហូតដល់អេស៊ីបអត់អាចស្គាល់ថាមួយណាកូនចៅរបស់មួយណាជនជាតិអេស៊ីបក៏លេចមើលទៅកូនចៅអ៊ីស្រាអែលគ្រប់ស្វែងគុំដូចតែព្រះគ្រប់ស្វែងគុំព្រះយើងដែរណាដូចគ្នាណា
កូនចៅអ៊ីសរ៉ាអែលពិសេសខ្លាំងណាស់ពេលដែលប្រជាផារ៉ោនមើលទៅកាន់អ៊ីសរ៉ាអែលពិសេសខ្លាំងណាស់បើជនជាតិអេស៊ីបថ្វាយអង្គមរូបសំណាក់បោះស្រុកអេស៊ីបដែរណារឿងអីប្រជាផារ៉ោនត្រូវចោះចូលបើជនជាតិមួយនេះអត់មានព្រះការពារធ្លាប់ឮថាដូនតារបស់ពួកគេព្រះរបស់ដូនតាពួកគេជួយគេមែនតែសម្រាប់ពួកគេនេះអត់ផងពួកគេសាមញ្ញអរលោកបងប្អូនដឹងទេរបៀបមួយទៀតដែលយើងអាចនឹងគ្រោះថ្នាក់ក្នុងការប្រើប្រាស់ព្រះនាមរបស់ព្រះអង្គតាមរបៀបអាសាអត់បានការគឺនៅពេលយើងប្រាប់គេថាខ្ញុំក៏ជាគ្រិស្តបរិស័ទដែរខ្ញុំជាអ្នកដែលជឿលើព្រះគ្រីស្ទខ្ញុំមានកាពីទៀតហ៎ខ្ញុំមានកាពីទៀតប៉ុន្តែបើមិត្តភក្តិយើងនោះបបួលយើងប្រព្រឹត្តអំពើបាបយើងទៅមួយគេដែរបើយើងត្រូវកុហកខ្ញុំទុកព្រះកាពីម្លែកសិនបើយើងត្រូវជះកំហឹងមើលជួយកាន់កាពីឲ្យខ្ញុំវាយនឹងម្ដងអ្នកដែលអត់ស្គាល់ព្រះអង្គគេរកកន្លែងដែលខុសគ្នាព្រះនាមនៃព្រះដ៏ខ្ពង់ពូបំផុតនៅក្នុងជីវិតយើងគេរកអត់ឃើញដូចជនជាតិអេស៊ីបរកព្រះរបស់អ៊ីសរ៉ាអែលនៅក្នុងអ៊ីសរ៉ាអែលវាអត់ឃើញពីព្រោះអ៊ីសរ៉ាអែលថ្វាយគំព្រះរបស់អេស៊ីបដូចតែគ្នារស់នៅដូចតែគ្នាសកម្មភាពធ្វើដូចតែគ្នាព្រះអង្គញែកយើងឲ្យក្លាយទៅជាមនុស្សដ៏វិសុទ្ធអេមែនហើយព្រះអង្គចង់បង្ហាញព្រះនាមរបស់ព្រះអង្គកិត្តិនាមរបស់ព្រះអង្គលក្ខណៈរបស់ព្រះអង្គជំនួយដែលមកពីព្រះអង្គនៅក្នុងចំណោមរាជរបស់ព្រះអង្គដើម្បីឲ្យព្រះកិត្តិនាមរបស់ព្រះអង្គត្រូវបានលើកតម្កើងឡើងដើម្បីឲ្យព្រះកិត្តិនាមរបស់ព្រះអង្គត្រូវបានលេចធ្លោអេមែនសូមឲ្យគេស្គាល់យើងជាគ្រិស្តបរិស័ទដែលព្រះនាមរបស់ព្រះអង្គលេចធ្លោនៅក្នុងភ្នែករបស់ពួកគេសូមឲ្យយើងជាគ្រិស្តបរិស័ទពេលដែលអ្នកដតីនៅក្បែរគេថាហ្នឹងហើយម្នាក់ហ្នឹងគាត់ជឿលើព្រះហើយខ្ញុំចាំខ្ញុំឃើញដែរមានពេលមួយគាត់ឈឺគ្មានអ្នកណាមើលគាត់ជាគាត់អធិដ្ឋានព្រះគាត់ប្រោះគាត់ឲ្យបានជាមែនព្រះនាមរបស់ព្រះអង្គលេចធ្លោអេមែនអូខ្ញុំចាំពេលហ្នឹងម្នាក់ហ្នឹងឃើញបាក់ទឹកចិត្តមែនទែនហើយក្រោយមកខ្ញុំឃើញគាត់អធិដ្ឋានហើយសាប់តែគាត់មានកម្លាំងឡើងវិញសាប់តែព្រះអង្គព្រះរបស់គាត់ប្រទានពរការដល់ការងាររបស់គាត់ព្រះនាមរបស់ព្រះអង្គជានាមដែលទតឃើញអេមែនឲ្យអ្នកដតីផ្សេងទៀតបានឃើញព្រះអង្គជាព្រះដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គជាព្រះដែលការពារក្នុងជីវិតរបស់យើងអនុញ្ញាតឲ្យព្រះនាមរបស់ព្រះអង្គពីព្រោះនៅពេលដែលយើងនិយាយថាយើងជាគ្រីស្ទបរិស័ទជាអ្នកដែលដើរតាមព្រះគ្រីស្ទសូមឲ្យនាមនេះនាមរបស់ព្រះអង្គនេះដែលនៅជាប់ជាមួយនឹងយើងឲ្យនាមនេះត្រូវបានគេឃើញអេមែនឲ្យនាមមួយនេះជានាមដែលបើកសម្ដែងនៅក្នុងជីវិតរបស់យើងអេមែនឲ្យនាមថាគ្រីស្ទបរិស័ទជានាមនេះជានាមមួយដែលយើងនិយាយថាខ្ញុំអរគុណព្រះអង្គខ្ញុំចង់ស្គាល់ព្រះអង្គថែមទៀតព្រះអង្គបានប្រោះខ្ញុំឲ្យបានជាសះស្បើយព្រះអង្គជួយខ្ញុំឲ្យយកឈ្នះទៅលើស្ថានភាពហិរញ្ញវត្ថុនេះព្រះអង្គជួយខ្ញុំឲ្យយកឈ្នះទៅលើការមិនអត់ឱនទោសមួយនេះព្រះអង្គជួយខ្ញុំឲ្យយកឈ្នះពីអតីតកាលរបស់ខ្ញុំដោយសារនាមយេស៊ូវគ្រីស្ទអេមែនខ្ញុំសូមឲ្យលោកបងប្អូនបានក្រោកឈរឡើងសុភាសិតចំពុកទី18ខទី10យើងអត់ទាន់ចប់នៅឡើយទេខ្ញុំសូមអស់លោកបងប្អូននៅចាំមួយផ្លែតហើយតិចទៀតយើងនឹងអធិដ្ឋានជាកិច្ចការដែលសំខាន់ដែលយើងនឹងធ្វើរួមគ្នានៅក្នុងសុភាសិតចំពុកទី18ខទី10សូមស្ដាប់ពាក្យនេះឲ្យអត់ទាន់ហើយខ្ញុំនឹងអានយឺតៗព្រះនាមរបស់ព្រះអម្ចាស់ជាបន្ទាយដ៏រឹងមាំ
ព្រះនាមព្រះអម្ចាស់ជាបន្ទាយដ៏រឹងមាំដែលមនុស្សសុចរិតដែលមនុស្សសុចរិតយើងសុចរិតដោយសារអីគេយើងសុចរិតដោយសារព្រះគុណរបស់ព្រះជាម្ចាស់យើងសុចរិតដោយសារព្រះអង្គជាអ្នកនាំយើងឲ្យចេញជាទាសភាពពីអំពើបាបយើងសុចរិតដោយសារព្រះអង្គជាអ្នកដែលសម្អាតយើងឲ្យរួចផុតពីអំពើបាបយើងសុចរិតដោយសារតែយើងមានព្រះយេស៊ូវគ្រីស្ទជានាមព្រះដ៏សុចរិតនៅជាមួយយើងអេមែនព្រោះមានព្រះបន្ទូលថាព្រះនាមរបស់ព្រះអង្គជាបន្ទាយរឹងមាំដែលមនុស្សសុចរិតខ្ញុំអាចនិយាយមួយម៉ាត់ទៀតគាត់ថាព្រះនាមរបស់ព្រះអង្គជាបន្ទាយរឹងមាំបោះអស់អ្នកដែលគោរពកោតខ្លាចព្រះអង្គរត់មកជ្រកកោនដើម្បីបានសេចក្តីសុខរត់មកជ្រកកោននៅក្រោមព្រះនាមរបស់ព្រះអង្គដើម្បីបានសេចក្តីសុខខ្ញុំសូមនិយាយពាក្យនេះម្ដងទៀតខ្ញុំជឿជាក់ថាមានអស់លោកបងប្អូនមួយចំនួននៅក្នុងបន្ទប់នេះត្រូវការឮពាក្យនេះហើយឲ្យពាក្យនេះជ្រុបជ្រែកចូលដល់ក្នុងជំរៅដួងចិត្តរបស់យើងព្រះនាមរបស់ព្រះអង្គព្រះនាមដ៏ខ្ពង់ខ្ពស់របស់ព្រះអង្គព្រះនាមនៃព្រះដែលមានរស់គ្រប់ទាំងអ្វីៗទាំងអស់ព្រះនាមនៃព្រះដែលពោពេញទៅដោយរាធានុភាពព្រះនាមនៃព្រះដែលអត់ខ្វះខាតអ្វីទាំងអស់ជាបន្ទាយរឹងមាំរបស់យើងជាបន្ទាយរឹងមាំរបស់អស់អ្នកដែលទទួលថ្វាយខ្លួនទៅដល់ព្រះអង្គដែលយាងព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះក្នុងជីវិតព្រះនាមរបស់ព្រះអង្គគឺជាបន្ទាយរឹងមាំទៅដល់គ្រឹះបរិស័ទនៅពេលដែលយើងរត់ចូលទៅជ្រកកោននោះយើងនឹងបានសេចក្តីសុខពាក្យជ្រកកោនគឺមានន័យថាចោះចូលអោនចូលទៅដើរហើយទៅជ្រកនៅពីខាងក្រោមអនុញ្ញាតឲ្យព្រះនាមរបស់ព្រះអង្គនៅខាងលើយើងពេលដែលយើងមានព្រះនាមរបស់ព្រះអង្គនៅខាងលើយើងពេលដែលយើងគោរពកោតខ្លាចព្រះនាមរបស់ព្រះអង្គពេលដែលយើងអត់មាក់ងាយព្រះនាមរបស់ព្រះអង្គនៅពេលដែលយើងរស់នៅជីវិតជាគ្រឹះបរិស័ទហើយពេលដែលព្រះអង្គមានព្រះបន្ទូលថាម៉េចយើងស្ដាប់តាមព្រះបន្ទូលរបស់ព្រះអង្គនេះមានន័យថាយើងគោរពកោតខ្លាចហើយយើងជ្រកកោនខ្លួនយើងចូលក្នុងព្រះនាមរបស់ព្រះអង្គនោះយើងនឹងបានសេចក្តីសុខអេមែននៅក្នុងខទី11ប្រសិនបើលោកបងប្អូនអានអត្ថបទគម្ពីរនេះបានចែងទៀតថាមនុស្សដែលពឹងអាងទៅលើវត្ថុទៅលើទ្រព្យសម្បត្តិគេគិតថារបស់ទាំងនោះនឹងក្លាយទៅជាទីបន្ទាយរឹងមាំគេយល់ច្រឡំទាំងស្រុងអើលោកបងប្អូនដឹងទេមនុស្សពេលខ្លះពឹងអាងលើអ្នកដទៃផ្សេងទៀតជាខ្នងជាអ្នកដែលជួយគេដែលគេអាចចូលជ្រកកោនមនុស្សពឹងអាងទៅលើឧបករណ៍មួយចំនួនដើម្បីជួយគេឲ្យយកឈ្នះស្ថានភាពមួយឲ្យគេរួចបានពីការព្យាបាលពីជំងឺមួយមនុស្សពឹងអាងទៅលើសកម្មភាពផ្សេងផ្សេងទ្រព្យសម្បត្តិផ្សេងផ្សេងដើម្បីជួយចូលរួមការពារជីវិតរបស់ពួកគេក្នុងព្រះគម្ពីរបានចែងថាត្បិតមានតែព្រះនាមព្រះអម្ចាស់ដ៏វិសុទ្ធតែមួយអង្គគត់ដែលអាចជាបន្ទាយរឹងមាំក្នុងជីវិតរបស់យើងខ្ញុំសូមអស់លោកបងប្អូនបានលើកដៃឡើងនៅពេលនេះហើយចាប់ដើមប្រកាសឲ្យចោះចូលជាមួយព្រះអង្គបើយើងត្រូវសុំទោសព្រះអង្គដែលយើងធ្លាប់ប្រើប្រាស់ព្រះនាមរបស់ព្រះអង្គតាមរបៀបអសារឥតបានការគ្រាន់តែសារភាពទៅកាន់ព្រះអង្គថាព្រះអង្គទូបង្គំសូមសារភាពកំហុសរបស់ទូបង្គំព្រះអង្គពីមុនទូបង្គំមិនដែលបានដឹងសោះថារបៀបដែលទូបង្គំរស់នៅបែបផែនរស់នៅជីវិតរបស់ទូបង្គំក៏អាចមាក់ងាយជីវិតរបស់ព្រះអង្គញាក់មាយព្រះនាមរបស់ព្រះអង្គ
សូមព្រះអង្គបានកែប្រែទូបង្គំសូមព្រះអង្គបានដឹកនាំទូបង្គំសូមព្រះអង្គបានបំផ្លាស់បំប្រែទូបង្គំអូហាឡេលូយ៉ាបេដានៃទូបង្គំព្រះម្ចាស់ឲ្យកូនប្រកាសព្រះម្ចាស់ហើយកូនប្រកាសនៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រះម្ចាស់ហើយអស់មនុស្សសុចរិតដោយសារព្រះលោហិតរបស់ព្រះយេស៊ូវគ្រីស្ទដែលបានជំរះយើងឲ្យបានបរិសុទ្ធដើម្បីជំរះយើងឲ្យបានសុចរិតព្រះម្ចាស់ហើយកូនប្រកាសថាយើងចោះចូលព្រះម្ចាស់ហើយយើងបន្ទាបខ្លួនព្រះម្ចាស់ចំពោះព្រះនាមដ៏វិសុទ្ធរបស់ព្រះអង្គព្រះម្ចាស់ហើយនោះយើងនឹងបានសេចក្តីសុខផ្សេងផ្សារក្នុងជីវិតព្រះម្ចាស់បេដានៃទូបង្គំព្រះម្ចាស់ឲ្យកូនអរប្រគុណទ្រង់ព្រះម្ចាស់ហើយអូហាឡេលូយ៉ាបងឲ្យសូមឲ្យព្រះនាមដ៏វិសុទ្ធរបស់ព្រះអង្គជានាមដែលខ្ពស់ជាងអស់ទាំងនាមផងចាចរិតជាប់នៅក្នុងជម្រៅដួងចិត្តរបស់ទូបង្គំម្នាក់ម្នាក់នៅក្នុងបន្ទប់នេះព្រះម្ចាស់ហើយហើយបេដានៃទូបង្គំយើងអរគុណព្រះអង្គចំពោះការអស់ចារិតបដិហាដែលព្រះអង្គនឹងសម្ដែងនៅពេលដែលយើងចោះចូលចំពោះព្រះនាមព្រះអង្គគុណអរប្រគុណទ្រង់នៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទច្បាប់ទី3របស់ព្រះអង្គមិនត្រូវយកព្រះមិនត្រូវយកព្រះនាមរបស់ព្រះអម្ចាស់ជាព្រះរបស់អ្នកទៅប្រើអាសាឥតបានការនោះឡើយសំដៅទៅលើការដែលយើងចេះបន្ទាបខ្លួនគោលការណ៍ដែលយើងអាចរៀនបានគឺយើងបន្ទាបខ្លួនចំពោះព្រះនាមរបស់ព្រះអង្គអេមែនអេមែនសូមប្រាប់ទៅអ្នកចិត្តខាងរបស់យើងថាចូលបន្ទាបខ្លួនចំពោះព្រះនាមរបស់ព្រះអង្គត្រង់ជំនុំជីវិតថ្មីយើងមានអ្នកដឹកនាំរបស់យើងនៅខាងមុខដែលពួកលោកចេះអធិដ្ឋានជាមួយនឹងអស់លោកបងប្អូនបើសិនជាអស់លោកបងប្អូនត្រូវការការអធិដ្ឋានឬអស់លោកបងប្អូនបានឮពាក្យនេះហើយចង់ថ្វាយជីវិតទៅដល់ព្រះអង្គឬក៏កំពុងទស្សនាអនឡាញហើយចង់ថ្វាយជីវិតទៅកាន់ព្រះអង្គនងព្រះគម្ពីរបានចែងថាឲ្យចិត្តយើងជឿថាព្រះអង្គគឺជាព្រះសង្គ្រោះព្រះអង្គជាព្រះដែលបានសុគតហើយលុបលាងអំពើបាបរបស់យើងព្រះអង្គជាព្រះតែមួយអង្គគត់ជាព្រះដ៏ពិតតែមួយអង្គគត់ជាងព្រះអង្គចូលក្នុងជីវិតរបស់យើងពេលដែលចិត្តយើងជឿហើយវត្តយើងប្រកាសនោះយើងបានទទួលការសង្គ្រោះជាពំខានឬអស់លោកបងប្អូនតើការអធិដ្ឋានផ្សេងទៀតអាចជើញមកខាងមុខយើងនឹងអធិដ្ឋានជាមួយនឹងអស់លោកបងប្អូនចំពោះអស់លោកបងប្អូនដែលកំពុងទស្សនាអនឡាញហើយអស់លោកបងប្អូនតើការអធិដ្ឋានសរសេរជា comment នៅក្នុងមេរៀននេះហើយក្រុមអធិដ្ឋានរបស់យើងនឹងអធិដ្ឋានជូនអស់លោកបងប្អូនសូមព្រះអង្គប្រទានពរ